បាទជម្រាបសួរជម្រាបសួរលោកអ្នកប្រុសស្រីកូនក្មួយជាទីគោរពជាទីរាប់អានឮសូរខ្ញុំនិយាយទេសូមជួយប្រាប់ផងបាទជម្រាបសួរជម្រាបសួរឮសូរខ្ញុំនិយាយទេសូមជួយប្រាប់ផងបាទសូមអរគុណឌីពេជ្របាទជម្រាបសួរសាជាថ្មីនេះគឺជានេតិ live ជាមួយខ្ញុំបាទសុកសុគន្ធថ្ងៃនេះគឺព្រឹកថ្ងៃច័ន្ទម៉ោង 9:46 នាទីម៉ោងនៅភូមិភាគឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកត្រូវនឹងថ្ងៃទី6ខែមករាឆ្នាំ2020យើងចូលមកដល់ឆ្នាំថ្មីហើយបាទនៅក្នុងដើមឆ្នាំនេះយើងក៏ឃើញសភាពការឆ្នាំថ្មីតាមនានាប្រទេសមានកន្លែងខ្លះល្អកន្លែងខ្លះមិនសូវល្អនៅក្នុងនាទី live show នេះខ្ញុំនឹងលើកយកមកនិយាយនៅរឿងរ៉ាវមួយចំនួនដំបូងខ្ញុំលើកយកមកនិយាយអំពីអ្វីដែលខ្ញុំបានចុះផ្សាយនៅក្នុង timeline របស់ខ្ញុំបាទលោកអ្នកប្រុសស្រីជ្រាបហើយថានៅក្នុងប្រទេសជាតិខ្មែរយើងកំពុងតែទទួលបាននៅសុខសន្តិភាពហើយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះកំពុងតែមានឱកាសច្រើនណាស់ជាការពិតហើយប្រទេសជាតិយើងនៅជួបប្រទះនឹងបញ្ហាខ្លះៗទោះបីជាយ៉ាងណាក៏ដោយបញ្ហាទាំងអស់នោះគឺជាបញ្ហាដែលកើតឡើងនៅក្នុងអន្តរកាលគឺតែងតែកើតឡើងនៅក្នុងថេរវេលាដែលយើងកសាងជីវភាពកសាងស្រុកទេសយើងអញ្ចឹងអ្វីដែលយើងឆ្លងកាត់ជាបញ្ហាគឺមិនមែនកម្ពុជាយើងជួបបញ្ហានោះតែឯងទេគឺប្រទេសដទៃដែលឆ្លងកាត់ថេរវេលាអន្តរកាលតែងតែជួបប្រទះនឹងបញ្ហាគ្រាន់តែយើងរំពឹងគិតថាតើទៅថ្ងៃមុខបញ្ហាទាំងឡាយទាំងពួងនោះយើងអាចដោះស្រាយលឿនបានប៉ុណ្ណាហើយយើងចងចាំនៅបញ្ហាដែលយើងជួបប្រទះនោះ
យើងនឹងបោវាជាឆ្ងាយកុំឲ្យបញ្ហានោះវាវិលមកជួបយើងដដែលដដែលណានឹងគឺជាចំណុចសង្គមមនុស្សយើងនេះយើងជាមនុស្សនេះគឺមានធម្មាសញ្ញាវិសេសវិសាលមួយអ្វីដែលយើងប៉ះទៅក្តៅរលាកយើងចងចាំវាយើងអត់ទៅធ្វើឲ្យរលាកទៀតទេអ្វីដែលយើងខូចខាតយើងចងចាំវាយើងអត់វិលទៅរកការខូចខាតដដែលដដែលទេអ្វីដែលឈឺយើងអត់ទៅរកឈឺដដែលដដែលទេយើងប្រឹងព្យាបាលប្រឹងការពារដើម្បីកុំឲ្យធ្លាក់ខ្លួនឈឺបញ្ហារបស់មនុស្សឲ្យតែបញ្ហាមនុស្សបង្កើតគឺមនុស្សតែមានលទ្ធភាពនឹងអាចដោះស្រាយបាននៅបញ្ហាទាំងឡាយទាំងពួងនោះនេះគឺជាលក្ខណៈពិសេសរបស់សត្វមនុស្សយើងនេះណា human being is an animal with talent capacity knowledge and wisdom to address their problem to develop their flock their tribe their society their country human being possess special constant know how to prevent know how to cure know how to provide treatment know how to comfort know how to address any issues facing their life នេះគឺជាលក្ខណៈសំខាន់របស់មនុស្សដែលជាសត្វមានធម្មាសញ្ញាអ្វីទៅហៅថាធម្មាសញ្ញាគឺមនុស្សចេះទទួលយកហេតុនិងផលហើយមនុស្សតែងយកហេតុនិងផលនឹងមកគិតពិចារណាហើយមនុស្សតែងរាវរកឃើញនៅប្រាជ្ញាដែលប្រាជ្ញាចេញពីការគិតពិចារណានោះមនុស្សយកទៅដោះស្រាយបញ្ហាដែលមនុស្សជួបប្រទះដូច្នេះហើយនេះគឺជាលក្ខណៈពិសេសខ្ញុំនឹងបន្តរៀបរាប់រឿងខ្លះដែលឈានមកដល់ហើយហើយជម្រាបជូនបងប្អូនប្រុសស្រីដើម្បីនឹងឆ្លៀតយកឱកាសប្រើប្រាស់នៅឱកាសនោះដើម្បីជាប្រយោជន៍ដល់ខ្លួនទីតីពីគ្នាឥឡូវនេះយើងក៏បានឮហើយថាសាធារណរដ្ឋចិនប្រជាមានិតបានបោះជំហានឈានមុខនៅក្នុងវណ្ណកម្មនៃប្រព័ន្ធតេឡេកុំអ៊ីនធឺណិតដែលហៅថា 5G គឺជាប្រព័ន្ធតេឡេកុំអ៊ីនធឺណិតចំនួនទី5ដែលសាធារណរដ្ឋចិនប្រជាមានិតបានបោះជំហានឈានមុខប្រទេសកម្ពុជាយើងមានភ័ព្វវាសនាដែលមិត្តចិនរៀបចំដំឡើងប្រព័ន្ធ 5G
ហើយការបំពាក់និងដំឡើងប្រព័ន្ធ 5G នេះនឹងចូលមានជាធរមានក្នុងពេលឆាប់ឆាប់ខាងមុខពោលគឺសេវាកម្មទូរស័ព្ទអ៊ីនធឺណិតទូរសារអេឡិចត្រូនិកនិងកើនលបឿនជាអតិបរមាដែលនឹកស្មានមិនដល់ឱកាសដ៏ល្អនេះមកដល់ជើងចិនដានៃប្រទេសកម្ពុជាយើងហើយដូច្នេះសេវាកម្មប្រព័ន្ធអ៊ីនធឺណិតតេឡេកម 5G នឹងផ្ដល់ប្រយោជន៍ឲ្យប្រជាជននៅក្នុងប្រទេសកម្ពុជាអាចយកមកប្រើប្រាស់ធ្វើជាគុណឧបការៈធ្វើជាប្រយោជន៍ចំពោះខ្លួនទីពីគ្នាអញ្ចឹងខ្ញុំសូមបើកនៅវគ្គនេះលើកឧទាហរណ៍ប៉ុន្មានយ៉ាងដើម្បីជូនបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អានឲ្យដឹងថាតើ 5G នោះវានឹងធ្វើឲ្យយើងបានទទួលផលល្អអ្វីខ្លះដំបូងល្បឿនដែលខុសគ្នាអំពី 4G ហើយនឹង 5G គឺជាល្បឿនដែលខុសគ្នាឆ្ងាយជាទីបំផុតពោលគឺប្រព័ន្ធទូរគមនាគមន៍តេឡេកមអ៊ីនធឺណិតវ៉ាយឡេសទាំងអស់នោះបងប្អូនជនរួមជាតិកូនក្មួយនឹងជួបប្រទះនៅលើបឿនដ៏មហិមាតែទោះបីជាយ៉ាងដូច្នោះក៏ដោយដោយសារទំលាប់នៃការប្រើប្រាស់ប្រព័ន្ធទូរគមនាគមន៍នោះតេឡេកមល្បឿនដ៏លឿននៃប្រព័ន្ធ 5G ក៏មិនធ្វើឲ្យបងប្អូនប្លែកចិត្តដែរគ្រាន់តែវាធ្វើឲ្យបងប្អូនអាចនឹងសកម្មភាពលើ multitasking ប្រែជាភាសារាយថាវាធ្វើឲ្យបងប្អូនអាចប្រើទូរស័ព្ទឬកុំព្យូទ័រណាជាពិសេសគឺទូរស័ព្ទអាចធ្វើសកម្មភាព multitasking បានច្រើនដោយមិនទើសទាល់ឧទាហរណ៍បងប្អូនអាចប្រើប្រាស់នៅឧបករណ៍តូចជាងមុនតែអាចប្រើប្រាស់នៅក្នុងពេលជាមួយគ្នាច្រើនយ៉ាងជាងមុនចំពោះភាពខុសគ្នានៅក្នុងក្រសែភ្នែកនិងអារម្មណ៍ពីប្រព័ន្ធ 4G មក 5G មិនធ្វើឲ្យបងប្អូនប្លែកច្រើនទេតែអ្វីនៅពីក្រោយនៃប្រព័ន្ធ 5G គឺធ្វើឲ្យបងប្អូនអាចប្រព្រឹត្តនៅអំពើច្រើនយ៉ាងបំពេញកិច្ចការបានច្រើនយ៉ាងដែលកិច្ចការនោះคล้ายទៅជាប្រយោជន៍របស់បងប្អូននេះគឺជាភាពខុសគ្នាពីល្បឿនរវាងប្រព័ន្ធ 5G ទូរគមនាគមន៍និងប្រព័ន្ធ 4G ទូរគមនាគមន៍ខ្ញុំនឹងលើកឧទាហរណ៍ប៉ុន្មានយ៉ាងដើម្បីឲ្យបងប្អូនយល់
បច្ចុប្បន្ននៅប្រទេសកម្ពុជាយើងផ្ទះសំបែងគេហដ្ឋានអាគារពាណិជ្ជកម្មអាគាររដ្ឋអាគារឯកជនមួយចំនួនត្រូវបានបំពាក់នៅកាមេរ៉ាសុវត្ថិភាពហើយកាមេរ៉ាសុវត្ថិភាពនោះគេតភ្ជាប់នឹងប្រព័ន្ធទូរគមនាគមន៍អ៊ីនធឺណិតដែលបងប្អូនអាចប្រើស្មាតហ្វូននៅទីណាក៏ដោយហើយចុចមើលទីតាំងកាមេរ៉ារបស់ខ្លួនដោយឃើញរូបភាពហើយជួនកាលឮទាំងសំឡេងផងការបំពាក់កាមេរ៉ាសុវត្ថិភាពបែបនេះនៅពេលដែលឈានដល់ប្រព័ន្ធ 5G ទី1 វានឹងធ្វើឲ្យបងប្អូនអាចមើលអេក្រង់កាមេរ៉ាសុវត្ថិភាពបានច្រើនជាងមុនឧទាហរណ៍ថាប្រព័ន្ធទូរគមនាគមន៍ smartphone របស់បងប្អូនមើលបាន4អេក្រង់4កញ្ចក់បងប្អូនអាចមើល30កញ្ចក់បានក្នុងពេលជាមួយគ្នាបិទបើកចុះឡើងដោយអត់មានយឺតទេពីព្រោះល្បឿនទូរគមនាគមន៍ 5G វាលឿនបន្ទាប់មកទៀតភាពច្បាស់នៅក្នុងរូបភាពកាមេរ៉ានឹងច្បាស់ជាងមុនហើយអត់មាន lag signal ទេគឺអត់មានយឺតទេសំណួរសួរថាតើវាធ្វើឲ្យបងប្អូនផ្លៃភ្នែកទេចម្លើយឆ្លើយថាវាអត់សូវផ្លៃភ្នែកទេប៉ុន្តែវាមានរបស់មួយដែលធ្វើឲ្យបងប្អូនមានប្រយោជន៍ចំនួនការប្រើកាមេរ៉ាសុវត្ថិភាពឲ្យចុចមើលពីចម្ងាយណាមួយបងប្អូនក៏អាចនិយាយសំឡេងជាមួយនឹងកាមេរ៉ាសុវត្ថិភាពទៅកាន់ទីតាំងដែលកាមេរ៉ានឹងកំពុងតែឆ្លោះដោយអត់មានតាក់សំឡេងទេពីព្រោះប្រព័ន្ធទូរគមនាគមន៍ 5G វាលឿនសម្បើមណាស់មិនត្រឹមតែប៉ុណ្្នឹងទេកាមេរ៉ាសុវត្ថិភាពនឹងចោះតម្លៃថោកហើយមានគុណភាពនិងបច្ចេកវិទ្យាខ្ពស់ជាងមុនគឺកាមេរ៉ាសុវត្ថិភាពដែលសត្វថ្ងៃវាមានរួចទៅហើយថាកាមេរ៉ាមួយចំនួនអាចងាកឆ្វេងស្ដាំលើក្រោមចុះឡើង160អង្សា180អង្សាឬ360អង្សាប៉ុន្តែការប្រើ 4G វាយឺតនៅពេលដែលបងប្អូនឈានដល់ប្រព័ន្ធទូរគមនាគមន៍ 5G បងប្អូនអាចបញ្ជាកាមេរ៉ាឲ្យងាកឆ្វេងស្ដាំលើក្រោមបានយ៉ាងលឿនអាចទំនាក់ទំនងជាមួយទីតាំងកាមេរ៉ាជាសម្លេងច្បាស់ហើយអាចមើលរូបភាពដ៏ច្បាស់លាស់ទៀតនេះធ្វើឲ្យសុវត្ថិភាពរបស់បងប្អូនឬទីតាំងដែលបំពាក់កាមេរ៉ាសុវត្ថិភាពនោះចោលក្មួយជន់ខូចខិលអីញញើតជាងមុននឹងឧទាហរណ៍មួយនៃការប្រើកាមេរ៉ាសុវត្ថិភាពក្នុងប្រព័ន្ធ 5G បន្តមកទៀតណាមិនត្រឹមតែបងប្អូនអាចបញ្ជាកាមេរ៉ាឲ្យងាកឆ្វេងស្ដាំលើក្រោមហើយនិយាយឬសំឡេងទេបងប្អូនអាចទាញកាមេរ៉ាឲ្យ zoom ជិតឬឆ្ងាយបានលឿនមិនតាក់សោះឡើយពីព្រោះប្រព័ន្ធនោះវាលឿនសម្បើមណាស់ដូច្នេះការប្រើកាមេរ៉ាសុវត្ថិភាពរឹតតែមានប្រយោជន៍ជាងមុនមិនត្រឹមតែមានប្រយោជន៍ជាងមុនបែបនេះទេ
បងប្អូនអាចប្រើប្រាស់កាមេរ៉ាថតយកជនដែលសង្ស័យហើយយកទៅទុកនៅក្នុង cloud បានយ៉ាងលឿនដោយអត់មានតាក់ទេឬក៏ទៅថ្ងៃមុខបងប្អូនអាចបំពាក់កាមេរ៉ានឹងហើយអាចបញ្ជូនរូបភាពជនសង្ស័យទៅឲ្យអ្នកជិតខាងរបស់ខ្លួនដែលមានប្រព័ន្ធកាមេរ៉ាដូចគ្នាដែលគេហៅថាសហគមន៍នៃអ្នកប្រើកាមេរ៉ានៅពេលនោះប្រជាជនស៊ីវិលคล้ายទៅជាកងឆ្លូបឆ្មក់ដែលរក្សាគេហដ្ឋាននិងភូមិឋានរបស់ខ្លួនភ្លាមភ្លាមដែលជាជំនួយល្អក្នុងការការពារសុវត្ថិភាពភូមិឋានហើយក៏ជាជំនួយដល់សមត្ថកិច្ចភូមិឋានឧទាហរណ៍ថានៅក្នុងភូមិនឹងមានមនុស្ស100នាក់ប្រើកាមេរ៉ាមាន100ផ្ទះជនដែលប្រើកាមេរ៉ានោះអាចបង្កើតបានជាសហគមន៍មួយនៅពេលដែលខ្ញុំឃើញមនុស្សម្នាក់មកអើតលេមលើមនៅផ្ទះខ្ញុំមិនចោទជននោះថាជាចោទទេប៉ុន្តែខ្ញុំអាច Zap គឺថតយករូបជននោះហើយផ្សាយទៅក្នុងសហគមន៍កាមេរ៉ាដូចគ្នាញាតញោមជិតខាងទាំងអស់នឹងបានទទួលរូបជននោះហើយយើងសរសេរប្រាប់គ្នាថាណែមានអ្នកមកអើតលេមលើមនៅផ្ទះខ្ញុំប្រយ័ត្នប្រយែងប្រយ័ត្នគេលួចអីវ៉ាន់ឬគេកោះផ្ទះនៅពេលហ្នឹងមនុស្សដែលនៅក្នុងសហគមន៍កាមេរ៉ាជាមួយគ្នានឹងបានទទួលនៅព័ត៌មានដែលធ្វើឲ្យខ្លួនឯងការពារសុវត្ថិភាពនេះក៏ជាប្រយោជន៍មួយដែលទាញចេញពីប្រព័ន្ធនៃល្បឿន 5G ទូរគមនាគមន៍ដែរណាបន្តមកទៀតយើងអាចចងក្រងសហគមន៍យើងជាសន្តានច្រើនយ៉ាង1សហគមន៍ដែលមិនស្គាល់គ្នាជាមិត្តតែចែកចាយនៅព័ត៌មានដើម្បីការពារភូមិឋានមួយទៀតយើងអាចបង្កើតនៅសហគមន៍ជាមិត្តសម្លាញ់ឧទាហរណ៍ថាខ្ញុំទៅទិញអីវ៉ាន់ស្រាប់តែកូនខ្ញុំចេញពីរៀនហើយអត់មានសោចូលផ្ទះទេណាអត់មានសោចូលផ្ទះទេឬក៏កូនខ្ញុំវាតូចពេកខ្ញុំមិនចង់ឲ្យវាចូលផ្ទះអញ្ចឹងខ្ញុំអាចផ្ញើសារទៅឲ្យមិត្តសម្លាញ់3ផ្ទះ4ផ្ទះ2ផ្ទះខ្ញុំហើយប្រាប់ថាសូមឲ្យបើកទ្វារឲ្យកូនខ្ញុំចូលផងនៅពេលនោះខ្ញុំផ្ញើគេអត់ស្គាល់មុខកូនខ្ញុំទេប៉ុន្តែខ្ញុំផ្ញើរូបមុខកូនខ្ញុំទៅឲ្យគេនឹងបើកទទួលកូនខ្ញុំហើយទុកឲ្យកូនខ្ញុំនៅផ្ទះគេញ៉ាំទឹកញ៉ាំអីបន្តិចបន្តួចនៅពេលខ្ញុំត្រឡប់ពីផ្សារមកវិញខ្ញុំទៅអរគុណគេយកកូនមកផ្ទះណានឹងក៏ជាការប្រើកាមេរ៉ាសុវត្ថិភាពក្នុងប្រព័ន្ធទូរគមនាគមន៍ 5G ដែលជាប្រយោជន៍និយាយរឿងកាមេរ៉ាសុវត្ថិភាពនឹងប៉ុណ្ណឹងសិនចុះងាកទៅរឿងមួយទៀតដោយសារប្រព័ន្ធទូរគមនាគមន៍ 5G មានល្បឿនលឿនយើងអាចបែងភាគក្នុងការប្រើប្រាស់វាដែលលោកអ្នកអាចធ្វើឲ្យផ្ទះលោកអ្នកបំពេញកិច្ចការមួយចំនួនដែលលោកអ្នករវល់ទៅធ្វើការឬរវល់នៅឆ្ងាយពីផ្ទះឧទាហរណ៍ដូចជាតម្លើងកន្លឹះចាក់សោទ្វារផ្ទះមុខក្រោយដែលភ្ជាប់កន្លឹះចាក់សោមុខផ្ទះនិងទ្វារក្រោយនឹងទៅក្នុងប្រព័ន្ធ 5G
ហើយលោកអ្នកអាចប្រើ smartphone នៅពេលដែលលោកអ្នកមិននៅផ្ទះហើយកូនមកពីរៀនវិញមិនចង់ឲ្យវាកាន់សោលោកអ្នកអាចមើលមុខវាឃើញហើយបើកទ្វារឲ្យវាចូលផ្ទះបានមិនត្រឹមតែប៉ុណ្្នឹងទេយើងអនុញ្ញាតឲ្យញាតិមិត្តណាដែលមកលេងផ្ទះយើងដោយយើងអត់ដឹងខ្លួនមុននៅពេលគេមកចុចកណ្ដឹងផ្ទះយើងយើងអាចមើលឃើញមុខគេហើយយើងឲ្យគេចូលមកអង្គុយនៅក្នុងបន្ទប់ទទួលភ្ញៀវយើងដោយយើងប្រើ remote តាម smartphone តាមរយៈទូរគមនាគមន៍ 5G បើកទ្វារឲ្យគេចូលបានហើយចាក់សោវិញនឹងក៏ជាចំណុចមួយដែលមានប្រយោជន៍ជាងមុនបច្ចុប្បន្នធ្វើបានប៉ុន្តែវានៅយឺតនៅពេលដែលយើងប្រើ 5G គឺយើងប្រើដោយអត់មានយឺតទេបន្តមកទៀតនៅពេលលោកអ្នកអញ្ជើញទៅណាហើយប្រលប់យប់មកដល់លោកអ្នកមិនចង់ឲ្យចោលក្មួយឬជន់ទុច្ចរិតមើលងាយផ្ទះលោកអ្នកឬហាងរបស់លោកអ្នកលោកអ្នកអាចប្រើដោយបំពាក់ណា communication switches ឬកន្លឹះកុងតាក់សម្រាប់បើកភ្លើងទៅក្នុងប្រព័ន្ធដែលលោកអ្នកអាចបញ្ជាឲ្យបើកភ្លើងក្រៅផ្ទះនិងក្នុងផ្ទះកន្លែងណាក៏បានដែរដោយប្រើប្រព័ន្ធ 5G ណាអញ្ចឹងនៅពេលដែលលោកអ្នកមិននៅផ្ទះលោកអ្នកបើកភ្លើងមកផ្ទះពេលប្រលប់យប់មកដល់ចោលក្មួយអត់ហ៊ានចូលផ្ទះទេឬក៏នៅក្នុងអាគាររបស់លោកអ្នកមានមនុស្សមកលូឡាមកបង្កើតនៅចលាចលលោកអ្នកអាចបើកភ្លើងធំភ្លើងហ្វាដោយលោកអ្នកមិនចាំបាច់មកដល់អាគារនឹងទេណាហើយលោកអ្នកអាចនឹងចម្លងយកជនសង្ស័យមួយចំនួនជូនសមត្ថកិច្ចដើម្បីធ្វើការតាមដានមុខសញ្ញាចោរកម្មឬមុខសញ្ញាសង្ស័យបានដោយសារការប្រើប្រាស់នៅប្រព័ន្ធ 5G បែបនេះណាខ្ញុំស្លេះរឿងហ្នឹងត្រឹមប៉ុណ្្នឹងចុះខ្ញុំងាកមករឿង 5G ហើយនឹងកសិកម្មម្ដងណាប្រព័ន្ធទូរគមនាគមន៍ 5G អាចធ្វើឲ្យកសិករមានប្រយោជន៍ច្រើនណាស់ឧទាហរណ៍ថាខ្ញុំមានចម្ការបន្លែមួយដែលមានទំហំ5ហិកតាខ្ញុំបន្តជំនួសការប្រើប្រាស់អ្នករែកទឹកស្រោចបន្លែបង្ការក្នុងចម្ការខ្ញុំខ្ញុំបំពាក់នៅទុយោសម្រាប់ស្រោចទឹកដែលទុយោសម្រាប់ស្រោចទឹកនោះខ្ញុំដាក់កង់ប៉ុន្តែខ្ញុំមិនចង់ចាញ់ថ្លៃសាំងទេនៅពេលដែលខ្ញុំស្រោចចម្ការខ្ញុំខ្ញុំឲ្យមនុស្ស2នាក់ឈរជ្រុងម្ខាងម្ខាងហើយរុញកង់ហ្នឹងហើយទយោហ្នឹងវាបាញ់ផ្កាឈូកដើម្បីស្រោចដំណាំវាជាគំនិតល្អរួចទៅហើយប៉ុន្តែចំនួនទឹកដែលស្រោចដំណាំនោះវាច្រើនលើសលប់ពីព្រោះការស្រោចដំណាំពីលើដំណាំទាមទារឲ្យចរន្តបង្ហូរទឹកប្រើប្រាស់ធនធានទឹកច្រើនលីត្រប្រព័ន្ធ 5G អាចធ្វើឲ្យខ្ញុំចំណេញច្រើនជាងនឹងប្រព័ន្ធ 5G អាចធ្វើឲ្យខ្ញុំចំណេញច្រើនជាងនឹង
ដោយបន្តទៅយោតូចប៉ិនកូនដៃទៅតាមរងបន្លែនេះនេះហើយមិនប្រើក្បាលផ្កាឈូកទៀតទេគឺប្រើក្បាលបន្តក់ទឹកដែលក្បាលបន្តក់ទឹកនោះហើយនឹងទៅយោដែលបែងចែកទឹកទៅតាមរងបន្លែមួយមួយនោះខ្ញុំលែងត្រូវការអ្នករែកទឹកស្រោចហើយក៏លែងត្រូវការអ្នកទៅរុញបំពង់តយោដើម្បីស្រោចបន្លែ2អ្នកទៀតទេគឺខ្ញុំបន្តតយោទឹកនោះទៅកាន់មេបញ្ជាការទឹកមួយដែលតាក់ទងនឹងស្នប់ធំហើយបំពាក់ស្នប់ធំនឹងនៅឧបករណ៍មួយដែលគេហៅថា wireless pump mechanism ដែលតម្លៃទៅថ្ងៃមុខថោកណាស់នៅពេលដែលគេបំពាក់ pump mechanism នឹងទៅ 5G អាចចុចប្រាប់ថាខ្ញុំចង់ស្រោចបន្លែរងណាក្នុងចំការ5ហិកតារបស់ខ្ញុំហើយចំនួនទឹកដែលស្រោចបន្លែនោះត្រូវកាត់បន្ថយយ៉ាងតិចណាស់3ភាគពីព្រោះការបង្ហូរតំណក់ទឹកស្រោចវាអាចធ្វើឲ្យសន្សំសំចៃទឹកអញ្ចឹងខ្ញុំបង់ថ្លៃទឹកតិចខ្ញុំស្រោចទឹកដោយមិនបាច់ពឹងមនុស្សឲ្យស្រោចហើយខ្ញុំអាចទៅរកស៊ីលក់ដូរអីនៅឯណាណៃដល់ម៉ោងខ្ញុំចុចបើកតយោស្រោចបន្លែខ្ញុំឬក៏ខ្ញុំមើលតាមកាមេរ៉ាទៅថ្ងៃមិនទាន់លិចក្តៅខ្លាំងខ្ញុំមិនចង់ចំណាយពេលខ្ញុំចាំឲ្យថ្ងៃលិចបន្តិចខ្ញុំអាចស្រោចបន្លែខ្ញុំពេលយប់ក៏បានអត់មានខ្លាចពស់ខ្លាចក្អែបអីទេពីព្រោះខ្ញុំអត់មានឲ្យមនុស្សទៅស្រោចទេហើយមនុស្សទៅស្រោចបើរែកទឹកនឹងទៅស្រោចអាចជន់ខូចដំណាំខូចរងតែការប្រើបំពង់តយោហើយនឹង pump mechanism wirelessly connected to 5G system ចំណាញ់ទឹកចំណាញ់ភ្លើងហើយអត់ខូចដំណាំទៀតអញ្ចឹងគ្រាន់តែជាការស្រោចស្រពដំណាំប្រព័ន្ធ 5G ធ្វើឲ្យកសិករចំណាញ់ដែលចំណាញ់នោះកាត់បន្ថយថ្លៃផលិតដែលនៅពេលថ្លៃផលិតថោកខ្ញុំអាចដាំបន្លែយកទៅលក់ក្នុងទីផ្សារបណ្ដាំប្រជែងមួយគេបានយល់ទេបងប្អូនណានឹងក៏តាក់ទងនឹង 5G ដែរណាគឺធ្វើអញ្ចឹងបន្តមកទៀតខ្ញុំដាំបន្លែមួយចំនួនតែត្រូវការ pesticide គឺថ្នាំសម្លាប់សត្វល្អិតប៉ុន្តែមុននឹងសម្លាប់សត្វល្អិតនៅក្នុងបន្លែនៅលើបន្លែដំណាំរបស់ខ្ញុំខ្ញុំត្រូវបញ្ជូនមនុស្សឲ្យទៅពិនិត្យមើលដំណាំបើដំណាំណាមានតកៅមានអីច្រើនខ្ញុំចាប់ផ្ដើមបាញ់ថ្នាំពីកន្លែងហ្នឹងទៅខ្ញុំត្រូវប្រើមនុស្សមួយក្រុម4-10នាក់ឬក៏10នាក់ឲ្យធ្វើកិច្ចការហ្នឹងនៅលើដីចំការមួយខ្ញុំមិនចាំបាច់ប្រើទៀតទេនៅពេលដែលខ្ញុំមានប្រព័ន្ធ 5G ទូរគមនាគមន៍ហ៎ចំនួនការប្រើមនុស្សឲ្យទៅពិនិត្យមើលខ្លាចតកៅហើយនឹងបាញ់ថ្នាំសម្រាប់សត្វល្អិតខ្ញុំប្រើកូនកណ្ដុលតូចមួយដែលកូនកណ្ដុលនោះវាសាកថ្មទេវាជា very cheap robotic machine ដែលមានកង់កៅស៊ូហើយវារត់តាមចន្លោះដំណាំនឹងនៅពេលនឹងវាមានភ្នែកវាជាកាមេរ៉ា3-4តូចប៉ុណ្ណឹងកូនដៃដែលតម្លៃចុះថោកមែនទែននៅពេលនឹងអាភ្នែករបស់វានឹងកលេចមើលទៅកាលណាវាឃើញ
សត្វល្អិតអ្វីវាប្រើភាសារបស់វាណាដែលភាសារបស់វានឹងបញ្ចូលទិន្នន័យមកក្នុងខួរក្បាលនៅពេលនោះខួរក្បាលរបស់ robotic device នឹងវាធ្វើ identification វានឹងបង្កើតសញ្ញាណថាតើសត្វល្អិតនឹងវាយាយីដំណាំឬក៏ជាសត្វល្អិត ecosystem អត់ប្រើមនុស្សទៀតទេវាទៅដាក់ភ្នែកវាតាមប្រឡោះគុំស្បៃហើយវាប្រមូលយកព័ត៌មានបានយ៉ាងលឿនបំផុតវាដឹងថានៅក្នុងរោងដំណាំទាំងអស់ហ្នឹងមានសត្វល្អិតមួយចំនួនដែលជា eco ណា animals which is beneficial to the plant មានន័យថាជាសត្វល្អិតដែលឲ្យផលមកដំណាំហើយវាបែងចែកដឹងភ្លាមថាមានសត្វល្អិតមួយចំនួនទៀតជាហានិភ័យដល់ដំណាំណានៅពេលហ្នឹងខ្ញុំប្រើថ្នាំដើម្បីសម្រាប់សត្វល្អិតបានងាយជាងមុនប្រើថ្នាំតិចជាងមុនឬក៏ប្រើធនធានធម្មជាតិដើម្បីទៅប្រយុទ្ធជាមួយនឹងសត្វល្អិតដែលយាយីដំណាំដែលធ្វើឲ្យដំណាំរបស់ខ្ញុំនឹងក្នុងការដាំដុះនឹងវាមានតម្លៃថោកក្នុងការដាំដុះហើយខ្ញុំប្រើពលករតិចពលករមនុស្សចេះឈឺតែអាកូនកណ្ដុលតូចដែលវារត់មានកង់កៅស៊ូនឹងអត់ចេះឈឺទេនៅពេលដែលវារត់អស់ថ្មឧទាហរណ៍ថាយើងប្រូក្រាមវាឲ្យនៅសល់ 10% បើវារត់អស់ថ្ម 10% វានឹងវិលមកកន្លែងឆាចថ្មវាមកចតនៅកន្លែងសាកថ្មវាទួយគូតវាសាកថ្មខ្លួនវាយើងអត់ចាំបាច់ទៅធ្វើអីទេហើយបើសិនជាអាកូនកណ្ដុលនឹងវារត់នៅលើដីកន្លែងណាមួយវាតាក់វាវិលមកវិញអត់រួចវានឹងបញ្ជូន stress signal មកកាន់ទូរស័ព្ទយើងទើបយើងទៅជួយដោះវាអញ្ចឹងកិច្ចការចេះតែតិចទៅតិចទៅហើយយើងប្រើប្រាស់ប្រព័ន្ធ 5G ហ្នឹងនៅក្នុងរបរកសិកម្មនេះខ្ញុំមិននិយាយរឿងធំទេបងប្អូនណាខ្ញុំគ្រាន់តែនិយាយរឿងប៉ុណ្ណឹងណាបន្តមកទៀតប្រព័ន្ធ 5G អាចធ្វើឲ្យលោកអ្នកប្រើប្រាស់តាក់តងទៅរើសគ្រាប់ពូជប្រព័ន្ធ 5G អាចធ្វើឲ្យកញ្ចក់កាមេរ៉ាដែលជាភ្នែកធម្មតាមើលឃើញរូបនឹងคล้ายទៅជាឧបករណ៍វិភាគទិន្នន័យដែលឧបករណ៍វិភាគទិន្នន័យនោះគេអាចប្រើអាកូនកណ្ដុលកង់កៅស៊ូនឹងទៅវិភាគទិន្នន័យខ្លួនឯងដឹងថាដីនឹងរឹងដីនឹងជ្រាយពេកដីនឹងវាជ្រាំទឹកណា It's a multiple camera which feed the signal into robotic machine where the robotic machine is so cheap and so intelligent មានន័យថាអាម៉ាស៊ីន robot ដែលខ្ញុំហៅថាកូនកណ្ដុលកូនកែបហ្នឹងវាថោកជាងមុនប៉ុន្តែវាមានបញ្ញាជាងមុនពីព្រោះគេបានរកឃើញនៅបច្ចេកវិទ្យាបង្រៀនម៉ាស៊ីនឲ្យមានសពនិមិត្តបញ្ញាហើយសពនិមិត្តបញ្ញាដែលគេមាននោះវាលក់ថោកទៅថោកទៅពីព្រោះវាคล้ายទៅជា consumer products where everyone does not require any education to use it មានន័យថាមនុស្សអ្នកស្រែចំការមិនបាច់រៀនទៅធ្វើវិស្វករទើបចេះប្រើទេ
គេធ្វើឲ្យរបស់ទាំងអស់នោះ devices ណាទាំងអស់នោះ become so consumer friendly គឺធ្វើឲ្យមនុស្សយើងនឹងអាចស្រួលបានលោកអ្នកប្រុសស្រីកូនក្មួយជាទីគោរពរាប់អានខ្ញុំ James Sock និយាយរឿងនេះគឺដើម្បីប្រយោជន៍ What I am describing telling stories are purposely wanting to inform you to get smarter ដោយកូនក្មួយនិយាយថាបើសិនជា 5G វាលឿនបានលេងហ្គេមកូនឯងលេងហ្គេមប៉ុន្តែកូនឯងឲ្យចេះប្រើហ្គេមហ្នឹងរកលុយចាយអាហ្នឹងអ៊ំសរសើរណាអ្វីដែលអ៊ំចង់ឲ្យខ្មែរយើងបានដឹងគឺយើងយករបស់ហ្នឹងឲ្យមកដល់សម័យកាលនេះគេឈានដល់សម័យកាលថាខ្ញុំមិនចេះប្រើវាទេគេលុបពាក្យហ្នឹងចោលពីព្រោះគេធ្វើអ្វីអ្វីឲ្យទៅជា user friendly ប្រែជាភាសាខ្មែរថាឲ្យវាទៅជាមិត្តសម្លាញ់របស់មនុស្សអញ្ចឹងលោកអ្នកប្រុសស្រីកូនក្មួយជនរួមជាតិខ្មែរជាទីរាប់អានម៉ាស៊ីនតូចធំទៅអនាគតភាគច្រើនរបស់អតិថិជនប្រើនឹងคล้ายទៅជា user friendly ដែលប្រែជាភាសាខ្មែរថាម៉ាស៊ីនដែលធ្វើឲ្យមនុស្សងាយប្រើអ្នកប្រាជ្ញគេប្រើខួរក្បាលគិតរហូតដល់គេរបូតសក់អស់ពីក្បាលតែអ្នកប្រើមិនបាច់របូតសក់អស់ពីក្បាលទេគឺងាយប្រើដូច្នេះតាក់ទងនឹងទូរគមនាគមន៍ប្រព័ន្ធ 5G ដែលមិត្តចិនបំពាក់ឲ្យកម្ពុជាបើប្រជាជននៅក្នុងប្រទេសកម្ពុជារាវរកនៅបញ្ញាក្នុងការយកប្រយោជន៍វាបានប្រយោជន៍ច្រើនណាស់ណាហើយមានបងប្អូនខ្លះនឹងនិយាយថាចេមសុកនិយាយនេះខ្ញុំធ្វើខ្សែធ្វើចំការតែជាប់កាប់មួយឬតែទិញមិនបានហើយលោកចេមសុកគាត់នៅអាមេរិកមហាប្រទេសគាត់និយាយគាត់នៅឋានសួគ៌គាត់និយាយគាត់មានលុយមានកាក់ឲ្យខ្ញុំនឹងឬតែអាចគោដាក់ខ្សែមិនបានដាក់ចំការមិនបានតើមានវាសនាអ្វីនឹងប្រើ 5G សូមឆ្លើយដូចតទៅបន្តិចទៀតឧបករណ៍ robotic គ្រឿងម៉ាស៊ីនតូចធំវាថោកជាងមុនវា become user friendly វាស្រួលប្រើជាងមុនបន្តមកទៀតការប្រើថាមពលវាឈប់ចាក់សាំងហើយណាវាឈប់ចាក់សាំងគេកាត់បន្ថយការចាក់សាំងហើយគេនឹងប្រើរបស់ដែលសាកថ្មហើយការសាកថ្មគេនឹងប្រើកាំរស្មីព្រះអាទិត្យអញ្ចឹងណា many small devices and machines will be empowered by solar power where solar panels are becoming cheaper and cheaper for the farmers to use it អញ្ចឹងអ្នកដែលរស់ស៊ីនៅក្នុង farm អ្នកដែលរស់ស៊ីនៅក្នុងចំការនឹងប្រើកញ្ចក់សម្រាប់ត្រងយកធម្មពលកម្មរស្មីព្រះអាទិត្យដែលយកមកសាកឲ្យកូនម៉ាស៊ីនកូនកណ្ដុលកូនអង្កែបនឹងប្រើបានណាអ្វីដែលเตรียมតាឲ្យលោកអ្នកចេះគឺការគិតឃើញកែច្នៃទូរគមនាគម
5G ឲ្យទៅជាប្រយោជន៍របស់លោកអ្នកអ្វីដែលទាមទារឲ្យលោកអ្នកចំណេញគឺការយល់ដឹងដោយការសិក្សាខ្ញុំរៀនបានថ្នាក់ប៉ុណ្ណេះរឿងអីសិក្សាកើតអត់ទេអត់ទេខ្ញុំចេមសុករៀនបានតិចណាបាទរៀនបានតិចណាណា I am lowly educated but I work hard and I learn hard every day ខ្ញុំចេះតែខំរៀនទៅខ្ញុំក៏យល់អញ្ចឹងលោកអ្នកដែលជាអ្នកចំការដែលជាកសិករឬក៏ជាអ្នកស្រែមិនមែនថារៀនមិនចេះទេហើយណាមួយទៅមនុស្សមិនត្រឹមតែមានធម៌មានសញ្ញាទេមនុស្សកើតកូនកើតចៅមកតពូជតែគេហៅ lineage តវងតកូលក្មេងសម័យឥឡូវយើងចេះតែខំបដៅកុំឲ្យហាត់ម៉ាកុំឲ្យហាត់កាយកុំឲ្យផឹកស្រាច្រើនកុំឲ្យដើរលេងល្បែងកូនសម័យក្រោយនេះដែលចេះកាន់ទូរស័ព្ទលេង Facebook នេះបើសិនណាជាចេះកែប្រែចិត្តគំនិតណាคลายទៅជាមនុស្សប្រកបទៅដោយផលិតផលអញ្ចឹងកូនក្មួយខ្មែរអើយអត់ចាប់បាច់បញ្ញាបត្រទេអ្វីដែលខ្ញុំចេមសុកនិយាយគឺគ្រាន់តែយើងរៀននៅអនុវិទ្យាល័យក៏យើងអាចយកមកគិតប្រើជាប្រយោជន៍បានដែរដែលវាធ្វើមិនកើតមកពីយើងបំផ្លាញពេលវេលាយើងទៅកាន់អបាយមុខដោយសារយើងឃើញគេធ្វើយើងចង់ធ្វើតាមគេឃើញគេផឹកចង់ផឹកតាមគេឃើញគេមានម៉ូតូស្អាតចង់បានដូចគេប៉ុន្តែយើងមិនដែលគិតថាតើអាត្មាអញធ្វើមកដាច់ដើម្បីរកអាម៉ូតូនឹងឲ្យបានណា There are so many people who desire greatly but never sit down and think how do I get it ណានៅពេលយើងឃើញគេបើកឡានល្អយើងនិយាយប្រាប់ម្នាក់ទៀតថាហ្នឹងគឺជារថយន្តសបិនរបស់ខ្ញុំ It's just a dream that is empty គឺជាសបិនដែលទទេស្អាតចូលកែនៅគំនិតគិតហ្នឹងហើយគិតថាតើអាត្មាអញធ្វើម៉េចបានបានឡានហ្នឹងដោយមិនចាំបាច់ប្រាប់អ្នកណាថាជារថយន្តសបិនទេណាដូច្នេះហើយខួរក្បាលយើងមានខាងឆ្វេងខាងស្ដាំណាយើងត្រូវធ្វើម៉េចឲ្យគូក្បាលយើងនឹងចាក់ឆ្ងាយពីអបាយយមុខចាក់ឆ្ងាយពីអបាយយមុខណា try to gather yourself and stay away from bad things ហើយការចាក់ចេញឆ្ងាយពីអបាយយមុខដែលសំខាន់ជាទីបំផុតសម្រាប់ជីវិតមនុស្សយើងគឺការចូលវងមនុស្សល្អចូលវងមនុស្សល្អទៅកោសក់បុះហ៎អត់ទេនៅក្នុងចំណោមបព្វជិតអ្នកបុះមិនមែនមនុស្សល្អទេមានចៅលួចស៊ីត្រីងៀតផឹកទឹកដូងអីចឹងអញ្ចឹងមនុស្សល្អដែលចេមសុកនិយាយគឺមនុស្សដែលគិតអំពីរឿងចម្រើនមនុស្សត្រូវគិតអំពីរឿងចម្រើនអញ្ចឹងដើម្បីបង្កើតឲ្យខ្លួនយើងគិតអំពីរឿងចម្រើនយើងត្រូវដើរហើរលេងសើចស៊ីចុកបុកតាពីជាមួយនឹងមនុស្សដែលគេចូលចិត្តគិតចម្រើនចូលវងមនុស្សគិតចម្រើនកុំចូលវងមនុស្សដែលគិតមិនចម្រើនឧទាហរណ៍ថាយើងទៅខ្ញុំនិយាយនេះប៉ះពាល់ប៉ុន្តែសុំទោសឧទាហរណ៍ថាយើងដើរទៅយើងឮសូរ
គេប្របួលគ្នាទៅធ្វើទស្សនកិច្ចពុទ្ធមណ្ឌលយើងដឹងភ្លាមយើងត្រូវចេះគិតថាការធ្វើដំណើរទៅទស្សនកិច្ចពុទ្ធមណ្ឌលត្រូវចាយលុយចាស់ទុំអាចចំណាយពេលទៅមើលស្រុកប្រះបានបើកូនចៅគាត់មានលុយតែបើអាត្មាអញអត់មានលុយទេមិនមែនជាគំនិតល្អទេពីព្រោះព្រះសម្មាសម្ពុទ្ធអត់ដែលបដៅថាទាល់តែទៅមើលពុទ្ធដ្ឋានទៅបានឡើងនិព្វានទេអញ្ចឹងជំនួសការនឹកឃើញចង់ទៅលេងស្រុកប្រះគួរណាស់ក្លែកមើលវាលស្រែឬក៏ដីនៅក្បែរផ្ទះថាតើធ្វើដូចម្ដេចឲ្យមានដំណាំណាចូលកុំច្រឡំថាអូឬសូគេទៅវិបស្សនានៅពេលដែលអង្គនៅក្នុងផ្ទះមានតែ2-3កំប៉ុងត្រីឆ្អើកលាស់កលាស់ចកកូនចៅអត់ឃ្លានយ៉ាងថាអាយុប៉ុណ្ណេះហើយគួរណាស់ទៅរកវិបស្សនាដើម្បីរកនៅអវ័យមួយដែលហៅថាគ្មានអវ័យជាសេចក្តីសុខក្រៅពីសុខចិត្តទេអាហ្នឹងយើងទៅចូលវងអ្នកវិបស្សនាខុសហើយមិនមែនវងមនុស្សល្អទេជាការពិតណាស់វិបស្សនាល្អប៉ុន្តែវិបស្សនាសម្រាប់អ្នកមានពេលមានធនធានទៅធ្វើវិបស្សនាណាចំណែកអ្នកដែលអត់ទាន់មានធនធានត្រូវគិតអំពីវិបស្សនាខ្លួនសិនវិបស្សនាខ្លួនគឺគិតពិចារណាអំពីចតុបច្ច័យមានហូបមានស្លៀកមានជ្រក់មានព្យាបាលមិនមែនមិនឲ្យទៅនិព្វានទេប៉ុន្តែព្រះសម្មាសម្ពុទ្ធលោកប្រាប់ហើយថានិព្វានហ្នឹងវាអសង្ខ័យជាតិណាដូច្នេះហើយយើងធ្វើបន់ធ្វើទៀនឲ្យសមសួនសំខាន់ជាងគេយើងកសាងខ្លួនយើងយើងចាកនៅអបាយមុខដើម្បីចាកនៅអបាយមុខបានវាចូលតែយើងចូលវងអ្នកចម្រើនដំបងយើងធុញទ្រាន់ណាស់ប៉ុន្តែយូរយូរទៅយើងសប្បាយចិត្តពីព្រោះអ្វីដែលយើងគិតគឺយើងដឹងខ្លួនយើងហ្មងជាសតប្បដ្ឋានណាយើងដឹងខ្លួនយើងជាសតប្បដ្ឋានថាយើងកំពុងតែគិតអំពីអ្វីជាចម្រើនណាអញ្ចឹងបន្តរឿងប្រព័ន្ធទូរគមនាគមន៍ 5G ហ្នឹងខ្ញុំនិយាយរឿងចំការរឿងកសិកម្មហ្នឹងមួយចំនួនណាមួយចំនួនអ្វីដែលខ្ញុំនិយាយនេះកសិករតៃវ៉ាន់គេធ្វើហើយណាគេចាប់ដើមធ្វើហើយតាំងពីមិនទាន់មាន 5G ឥឡូវគេអត់ទាន់មាន 5G ផងគេធ្វើហើយកសិករជប៉ុនគេធ្វើហើយណាកសិករកូរ៉េខាងត្បូងគេធ្វើហើយឥឡូវនេះប្រទេសថៃឡង់កំពុងតែបើកកម្មវិធីដើម្បីបំពាក់ឧបករណ៍ទំនើបត្រៀមលក្ខណៈដើម្បីកសិករថៃធ្វើសមាហរណកម្មឈានដល់ប្រព័ន្ធទូរគមនាគមន៍ 5G ពីព្រោះប្រទេសថៃឡង់នៅតែគិតថាខ្លួនជាប្រទេសកសិកម្មណាចំណែកប្រទេសវៀតណាមមានអ្នកគិតហើយណាមានអ្នកគិតហើយតែកម្មវិធីវៀតណាមខ្ញុំអត់ដឹងច្បាស់ខ្ញុំមិនលើកមកនិយាយទេ
នៅឯប្រទេសចិនមានការគិតហើយអញ្ចឹងហើយបានជាក្រុមហ៊ុន Huawei ហ្នឹងជំរុញយ៉ាងខ្លាំងក្នុងការបំពាក់ប្រព័ន្ធ 5G នៅក្នុងប្រទេសចិនណាហ្នឹងអញ្ចឹងហើយប្រទេសជប៉ុននៅពេលដែលបច្ចេកវិទ្យា 5G ហើយនឹង AI បច្ចេកវិទ្យាកំពុងតែបោះពួយទៅមុខរដ្ឋាភិបាលជប៉ុនកំពុងតែរៀបចំបំពាក់ជនពិការដើម្បីបំពេញវិជ្ជា AI ហើយជំរុញឲ្យជនពិការមួយចំនួននៅក្នុងស្រុកជប៉ុនហ្នឹងអាចមានលទ្ធភាពក្លាយទៅជា AI experts or AI talent persons អញ្ចឹងប្រទេសមួយមួយគឺណាប្រទេសមួយមួយគឺគិតទុកមុនជានិច្ចបោះពួយទុកមុនជានិច្ចណាកសិករខ្មែរក៏គួរតែយល់នៅក្នុងរឿងហ្នឹងណារាជការខំប្រឹងធ្វើខ្លះឯកជនយើងក៏ខំប្រឹងធ្វើខ្លះហើយអ្វីដែលខ្ញុំនិយាយវានឹងចោះតម្លៃដូច្នេះហើយក្រន់តែយុគសម័យនៃទូរគមនាគមន៍ 5G មកដល់ជាឱកាសដ៏មហាសាលសម្រាប់ខ្មែរយើងសូមកូនក្មួយកុំបំផ្លាញចោលឱកាសហ្នឹងសូមកូនក្មួយកុំបំផ្លាញចោលឱកាសហ្នឹងណាសូមអស់លោកបងប្អូនកុំបំផ្លាញចោលខ្មែរយើងសប្ដងថ្ងៃនេះមានមនុស្សឆ្លាតច្រើនណាស់សប្ដងថ្ងៃនេះមនុស្សឆ្លាតមានអើយមានសូមកុំច្រឡំថាអ្នកដែលមានប្រាក់ច្រើននៅក្នុងប្រទេសកម្ពុជាសិតតែជនទុច្ចរិតមែនយ៉ាងនេះមនុស្សដែលមានបានច្រើននៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះគឺជាមនុស្សឆ្លាតសូមកុំអកតេសូមកុំគិតខ្លីថាឲ្យតែគេមានលុយគេសិតតែជនទុច្ចរិតណាសប្តាហ៍កន្លងទៅនេះខ្ញុំបានជួបនឹងក្មួយដែលមកពីប្រទេសកម្ពុជាសុំជួបបាយទឹកអីជាមួយខ្ញុំខ្ញុំបានជម្រាបក្មួយដោយសេចក្តីស្រឡាញ់និងគោរពថានៅពេលដែលយើងឃើញភាពលំបាកវាកើតឡើងយើងត្រូវបង្ខំចិត្តយើងឲ្យរកភាពសនុកនៅពេលដែលយើងឃើញមនុស្សគេភ្ញាក់ផ្អើលនឹងសម្ភារៈនិយមបើយើងអាចនឹងធ្វើចិត្តយើងឲ្យប្រើសម្ភារៈប្រយោជន៍ជាជាងនិយមគឺពេលនឹងហើយដែលយើងចំណេញនៅពេលដែលយើងឃើញថាមនុស្សនៅជុំវិញខ្លួនយើងភ័យច្រើនឆោតល្ងង់យើងកុំមើលងាយគេយើងត្រូវគិតថាភាពឆោតល្ងង់របស់មនុស្សនៅជុំវិញខ្លួនយើងជាឱកាសរបស់យើងបើកុំតែមានគេឆោតល្ងង់កុំអីយើងមិនអាចមានឱកាសទេ
ដូច្នេះកុំចំណាយពេលមើលងាយអ្នកល្ងងខ្លៅចូលចំណាយពេលគិតថាតើអាត្មាអញអាចយកភាពល្ងងខ្លៅជាសក្តីចម្រើនដោយម្តេចនៅក្នុងទស្សនៈខ្មែរគេចាត់ទុកថានឹងជាការកេងប្រវ័ញ្ចប៉ុន្តែនៅក្នុង business នៅក្នុង business mentality អានោះវាជា advantage គេមិនអាចស្រង់មនុស្សមកផែនដីហ្នឹងឲ្យឆ្លាតដូចគ្នាបានទេដូច្នេះភាពឆ្លៀវឆ្លាតគឺជាឧបនិស្ស័យផងជាបរិធានផងនៅក្នុងដែនដីឬនៅក្នុងទីតាំងដែលមានមនុស្សមិនឆ្លាតមនុស្សដែលឆ្លាតคล้ายទៅជាទេវតានៅពេលដែលយើងคล้ายទៅជាទេវតាហើយបើយើងទៅកាប់សម្លាប់ជិះជាន់អ្នកដែលមិនឆ្លាតអានឹងបាបកម្មតែបើយើងคล้ายទៅជាទេវតាហើយយើងបណ្ដោះបណ្ដាលអ្នកដែលមិនឆ្លាតអានោះកុសលផលបុណ្យបានមកយើងផងបានទៅគេផងលោក Rockefeller ដែលជាស្ដេចប្រេងកាតយូរមកហើយនៅសហរដ្ឋអាមេរិកគាត់មិនមែនជាមនុស្សមានកុសលចិត្តប្រមាណទេវាទាល់តែគាត់ខ្លាយទៅជាស្ដេចប្រេងកាតទើបត្រកូល Rockefeller ហ្នឹងខ្លាយទៅជា Philanthropist ហើយបន្សល់ទុកនៅមូលនិធិដើម្បីនឹងជួយឧបត្ថម្ភដល់អ្នកដែលគ្មានឱកាសរហូតដល់សប្តាហ៍ថ្ងៃមូលនិធិ Rockefeller ខ្លាយទៅជាមូលនិធិមនុស្សធម៌មូលនិធិសប្បុរសហើយតកូលរកកាហ្វេឡែនមួយចំនួនคล้ายទៅជា philanthropist ដែលប្រែជាភាសាខ្មែរថាជនមហាកុសលប៉ុន្តែនៅពេលដែលបុរសឈ្មោះរកកាហ្វេឡែនគាត់ចាប់ផ្ដើមធ្វើអាជីវកម្មដំបូងគាត់ជាមនុស្សរិះធម្មណាស់ហើយគាត់ក៏មានចិត្តមិនសូវល្អដែរអញ្ចឹងតោងដឹងឲ្យច្បាស់ខ្ញុំតែងនិយាយក្នុង Facebookថាមនុស្សដែលជាមនុស្សសប្បុរសគេធ្វើទៀនមានទុនមនុស្សដែលធ្វើទៀនហើយអត់ទុនគឺជាមនុស្សល្ងីល្ងើចូលអ្នកកុំនិយាយថាស្រឡាញ់ជាតិនៅពេលអ្នកអត់ចេះកសាងខ្លួនពីព្រោះការស្រឡាញ់ជាតិរបស់អ្នកគ្រាន់តែជាមនុស្សសញ្ចេតនាដែលមនុស្សសញ្ចេតនានោះហាក់ដូចជាផ្សែងបារីដែលគេផ្លុំចោលពីព្រោះបើគ្មានសមត្ថភាពកសាងខ្លួនទេតើបុគ្គលម្នាក់ដែលរស់ក្នុងជាតិត្រកូលនៃជាតិសាសន៍មួយអាចជួយជាតិរបស់ខ្លួនដូចម្តេចទៅសរសៃអំបោះដែលពុកផុយមួយឬពុកផុយយ៉ាងច្រើនយកមកចាប់ធ្មេញឈើត្បាញទៅជាក្រណាត់សំពត់មួយផ្ទាំងក៏វាជាក្រណាត់ដែលមានគុណភាពពុកផុយដែរដូច្នេះចូលគិតអំពីការស្រឡាញ់ជាតិដោយយកចិត្តទុកដាក់បំពន់ខ្លួនឲ្យចម្រើនលោកអ្នកប្រុសស្រីកូនក្មួយនេះគឺជា
ការអត្ថាធិប្បាយដែលមានលោកអ្នកមួយចំនួនមិនទាន់ពេញចិត្តទេតែខ្ញុំមានចេតនាមួយប្រាប់ថាបើស្រឡាញ់ជាតិវាតល់តែធ្វើឲ្យម៉េចឲ្យខ្លួនចម្រើនណាណាណាឲ្យខ្លួនចម្រើនបើសិនណាជាយើងធ្វើឲ្យខ្លួនយើងមិនចម្រើនទោះបីយើងស្រឡាញ់ជាតិប៉ុណ្ណាក៏ដោយក៏យើងអត់អាចជួយជាតិបានដែរគ្រាន់តែជាមនុស្សសញ្ចេតនាតែទេស្អាតអញ្ចឹងណាបងប្អូនអញ្ចឹងទូរគមនាគមន៍ប្រព័ន្ធ 5G វាមកដល់ខ្ញុំបាននិយាយពីផ្ទះសំឡែងមួយចំនួនខ្ញុំបាននិយាយអំពីកសិកម្មបន្តិចបន្តួចណាយើងនាំគ្នាគិតថាតើយើងអាចប្រើប្រាស់ឧបករណ៍នោះយ៉ាងម៉េចតើយើងអាចប្រើប្រាស់សេវាកម្មនោះយ៉ាងម៉េចណានៅពេលដែលប្រព័ន្ធ 5G មកដល់អ្វីដែលសំខាន់ហើយចម្រើនសម្រាប់មនុស្សគឺ virtual community ពាក្យថា virtual community ប្រែជាភាសាខ្មែរបាក់ប្រែណាប៉ិនខ្ញុំខំប្រឹងប្រែឲ្យស្ដាប់Virtual community គឺការបង្កើតនៅសហគមន៍អេឡិចត្រូនិកមួយដែលអត់មានព្រំដែនណាផែនដីទាំងមូលคล้ายទៅជាសហគមន៍ដែលយើងបង្កើតបានតាមចិត្តអ្នកអាចធ្វើមិត្តនឹងខ្ញុំហើយយើងចែកប្រយោជន៍គ្នារវាងអ្នកនិងខ្ញុំទោះបីខ្ញុំអង្គុយនៅសហរដ្ឋអាមេរិកអ្នកអង្គុយនៅឡាវអង្គុយនៅវៀតណាមអង្គុយនៅចិនអង្គុយនៅកម្ពុជាតែយើងអាចបង្កើតបាន virtual friendship មួយដែលយើងអាចដោះដូរសេវាកម្មចិត្តគំនិតសតិអារម្មណ៍ប្រាជ្ញាវាងវៃធ្វើជំនួយពាណិជ្ជកម្មនិងចែកចំណេះដឹងគ្នាដូច្នេះហើយប្រព័ន្ធទូរគមនាគមន៍ 5G ដែលមានល្បឿនដ៏មហិមាហើយកាត់បន្ថយនៅ laxiness ហើយនឹង increase multitasking វាធ្វើឲ្យមនុស្សហ្នឹងបើគេឆ្លាតគេបង្កើតបានទៅជា virtual community ហើយ virtual community ហ្នឹងសព្វថ្ងៃវាមានហើយដូចជា Facebook ដូចជា Twitter ដូចជា Yahoo chat លក្ខនឹងលក្ខដូចជា YouTubeប៉ុន្តែ community ហ្នឹងវាជា community ដែលកើតឡើងដោយ corporation គេហៅថាសហគ្រាសកែច្នៃប្រឌិតវណ្ណកម្មសហគមន៍យើងយកប្រព័ន្ធទូរគមនាគមន៍ 5G ហ្នឹងបង្កើត our own virtual community យើងមិនបោះបង់ Facebook មិនបោះបង់ YouTube ទេតែយើងខ្លួនឯងនឹងបង្កើតបាន our virtual community គឺសហគមន៍អេឡិចត្រូនិកយើងអាចបង្កើតណា virtual community of the Cambodian farmers យើងអាចបង្កើត virtual community of the Cambodian engineers of variety knowledges ណាយើងអាចធ្វើអីច្រើនយ៉ាងបាននៅពេលដែលយើងមាន 5G
ពិភពលោកទាំងមូលផែនដីទាំងមូលហ្នឹងយើងបង្កើតបាននៅសហគមន៍របស់យើងហើយសហគមន៍ទំនាក់ទំនងរបស់យើងហ្នឹងមិនមែនគ្រាន់តែនិយាយគ្នាទេធ្វើកិច្ចការឲ្យគ្នាបានច្រើនណាស់ណានេះគឺជាសេចក្តីចម្រើនដែលបច្ចេកវិទ្យានិងវណ្ណកម្មវិទ្យាសាស្ត្រវាផ្ដល់ឲ្យយើងអញ្ចឹងអ្វីដែលខ្ញុំអត្ថាធិប្បាយគ្រាន់ជាការអេះជាការខ្វេះកំរជាការធ្វើរបកកំហើញសើសើដើម្បីឲ្យបងប្អូនយល់អំពីប្រយោជន៍អនាគតដែលសប្ងាយនេះណាដែលសប្ងាយនេះវាមកដល់កម្មចិន្តាយើងហើយបើវាមកដល់កម្មចិន្តាយើងហើយហើយយើងមិនប្រើវាហើយយើងមិនកែច្នៃវាហើយយើងពឹតតែពីផឹកពឹតតែពីស្រាពឹតតែពីអបាយមុខអានងអនាគតទៅបងប្អូននឹងคลายទៅជាខ្ញុំគេរាជការនិងរដ្ឋការនៅតាមប្រទេសមួយមួយគេខំប្រឹងបង្កើតកម្មវិធី Civic Educationគឺកម្មវិធីអប់រំប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋយល់ឃើញហើយស្វាស្វែងដឹងអំពីប្រយោជន៍ដែលបច្ចេកវិទ្យានិងវណ្ណកម្មវិទ្យាសាស្ត្រជួយណាបងប្អូនបន្តិចទៀតនៅស្រុកជប៉ុនចាស់ចាស់ដែលដើរអត់រួចណាត្រូវម៉ាស៊ីនរ៉ូបូតចាប់បីដាក់លើកៅអីមានកង់4ហើយកៅអីមានកង់4នឹងអត់មានគិលាននុបធរុញកៅអីនឹងទៀតទេគឺកៅអីកង់4នឹងគេដឹកយាយយាយតាតានឹងហើយគេសួរទៀតលោកយាយមេរីណាតាតាគិហូតាចង់ទៅណាដែរចង់ទៅមើលសត្វទេឬទៅមើលសមុទ្របើចង់ទៅកន្លែងណានិយាយប្រាប់គេទៅកៅអីរ៉ូបាតិកហ្នឹងនឹងបើកបោយកអ្នកពិការហ្នឹងទៅអង្គុយមើលថ្ងៃចិត្តលិចថ្ងៃរះវាលស្មៅឬសัตว์ហើយបើសិនណាជាតាតាយាយយាយពិការនៅស្រុកជប៉ុនហ្នឹងគាត់អប់សក់ម៉ាស៊ីនរ៉ូបាតិកនឹងសួរថាតើចង់ស្ដាប់រឿងនិទានទេឲ្យតែប្រាប់ឈ្មោះរឿងនិទានហ្នឹងមកឬក៏ប្រាប់អំពីរឿងរ៉ាវមួយចំនួនដែលជាមនុស្សសញ្ចេតនាចង់ស្ដាប់នឹងមកម៉ាស៊ីនរ៉ូបូតនឹងនិយាយរឿងឲ្យស្ដាប់ហើយដល់ម៉ោងគាត់លេបថ្នាំកៅអីហ្នឹងក៏គេប្រាប់ថាដល់ពេលលេបថ្នាំគេក៏បញ្ចេញថ្នាំហើយនៅពេលដែលគាត់អង្គុយជួងកាលសីតនហភាពខ្លួនគាត់នឹងក្តៅខ្លាំងសង្ស័យថាកើតគ្រុនក្តៅកៅអីហ្នឹងវានឹងយកទៅគ្លីនិកវិញយកតាតាដែលដើមរួចទៅគ្លីនិកវិញហើយប្រាប់គលានុបដ្ឋថា Mary temperature is increased and we suspect that she is experiencing fever ចឹងពេទ្យគេគ្រាន់តែទៅដល់គេដឹងអញ្ចឹងគេពិនិត្យមើលទៅគេឲ្យដេកពេទ្យគេឲ្យអីទៅណាបន្ទាប់មកទៀតកៅអីរ៉ូបូតិកនឹងអាចចាក់ថ្នាំដែលមិនចាំបាច់ការត្រួតពិនិត្យដែលមិនទៀមទាការត្រួតពិនិត្យពីវេជ្ជបណ្ឌិត
ដូចជាចាក់អិនស៊ីលីនជាដើមណាដែលគេចាក់ក្បាលពោះរបស់មនុស្សហ្នឹងដោយមិនចាំបាច់នោះហ្នឹងចាញ់ពីកៅអីទេរបស់អស់ហ្នឹងនៅនឹងមុខណាហ្នឹងនៅខាងជន់ពិការណាបន្តមកទៀត exercise ការហាត់ប្រាណមួយដ៏មានប្រសិទ្ធភាពបំផុតបងប្អូនដឹងការហាត់ប្រាណមានប្រសិទ្ធភាពបំផុតគឺស្អីហ៎គឺដើរគឺរត់គឺហាត់ប្រើឧបករណ៍ប៉ុន្តែមានការហាត់ប្រាណមួយដែលល្អបំផុតគឺហែលទឹកគេបង្កើតបាននៅឧបករណ៍រ៉ូបាតិកដែលចេះហែលទឹកគេបីមនុស្សហ្នឹងទៅរៀនហែលទឹកហើយគេមើលមនុស្សហ្នឹងអត់ឲ្យលងទឹកខ្លាប់ទៀតពីព្រោះម៉ាស៊ីនរ៉ូបាតហ្នឹងវាមានភ្នែករបស់វានៅក្នុងទឹកអញ្ចឹងវាជួយពង្រៀនឲ្យចាស់ចាស់ហ្នឹងចេះហែលទឹកដើម្បី lower cholesterol ឲ្យជាតិខ្លាញ់ក្នុងឈាមនឹងចុះជាដើមវាគឺជាការធ្លុះធ្លាយមួយនៃចិញ្ចាំងវិទ្យាសាស្ត្រដែលឈានដល់យុគសម័យម៉ាស៊ីនអាចរៀនដឹងអំពីមនុស្សអញ្ចឹងអ្វីអ្វីដែលម៉ាស៊ីននោះធ្វើគឺប្រើ prediction ដែលជាភាសាខ្មែរថាការសន្និដ្ឋានទុកមុនវាជាការពិតហើយដែលម៉ាស៊ីនអស់នោះធ្វើការសន្និដ្ឋានទៅអាចខុសប៉ុន្តែអ្វីដែលសំខាន់បំផុតនៃការសន្និដ្ឋានរបស់ម៉ាស៊ីនវាខុសពីមនុស្សត្រង់ថាមនុស្សធ្វើខុសហើយកែខ្លួនប៉ុន្តែអាចភ្លេចអ្វីដែលប្លែកជាងគេចំពោះម៉ាស៊ីនតើវាគិតខុសហើយដាក់ទិន្នន័យឲ្យវាកែថ្ងៃក្រោយវាកែហើយវាអត់ភ្លេចទេអញ្ចឹងការធ្វើសេចក្តីសន្និដ្ឋាន the prediction of certain illnessesThe prediction of certain issues, the prediction of certain movement, គឺការទស្សន៍ទាយទុកការសន្និដ្ឋានទុករបស់ម៉ាស៊ីនវាចម្រើនឡើងជានិច្ចពីព្រោះអាការទស្សន៍ទាយនៃម៉ាស៊ីននោះវាអត់ដូចមនុស្សទេខ្ញុំដើរចំពប់ជើងដួលថ្ងៃក្រោយខ្ញុំដើរអាចចំពប់ជើងដួលម្ដងទៀតប៉ុន្តែអាម៉ាស៊ីនហ្នឹងកាលណាវាដើរទៅវាចំពប់ជើងដួលវាដឹងថាប្រមាណមីលីម៉ែត្រតែចំពប់ជើងវាថ្ងៃក្រោយទៅដល់កន្លែងហ្នឹងគឺវាលើកជើងអត់ចំពប់ទៀតទេ That is amazing អានោះហើយវាជា machine learning ហើយវា getting deeper and deeper ណាលោកអ្នកអញ្ចឹងទាំងអស់នោះដូចជាសប្តាហ៍ថ្ងៃនៅសហរដ្ឋអាមេរិកវាមានកីឡាឋានឬកន្លែងហាត់ប្រាណហៅថា Gymnastic Center ដែលយើងបង់ប្រាក់ឲ្យគេបង់សមាជិកភាពយើងទៅហាត់ទៅរត់អីមិនយូរទេមុខរបរ
fitness center ហ្នឹងនឹងត្រូវអាលំប៉ុន្តែកុំព្រួយវាបាត់មុខរបរហ្នឹងវាចាញ់មុខរបរថ្មីនៅពេលដែលអាមេរិកមាន 5G ហើយលោកអ្នកនៅស្រុកខ្មែរមាន 5G ខ្ញុំជេមសុកហ្នឹងអាចហាត់ប្រានជាមួយក្មួយក្មួយបានមើលឃើញគ្នាទៅវិញទៅមកគ្រាន់តែដាក់កញ្ចក់3ផ្ទាំងនៅមុខខ្ញុំហើយនឹងបង្កើត community មួយគេហៅថា community of the Cambodian fitness ហើយយើងតាក់ទងម៉ោងគ្នាលោកអ្នកនៅឈរស្រុកខ្មែរនោះហាត់ដូចខ្ញុំអញ្ចឹងដាក់តែកញ្ចក់3ផ្ទាំងទេលោកអ្នកមើលឃើញខ្ញុំនឹងហាត់ដូចលោកអ្នកអញ្ចឹងលោកអ្នកឃើញខ្ញុំខ្ញុំឃើញលោកអ្នកយើងពង្រៀនគ្នាហាត់ប្រានជួយគ្នាទៅវិញទៅមកដូចនៅចិត្តគ្នាអញ្ចឹងដែលគេហៅថា virtual fitness ឥឡូវមានតែមួយផ្ទាំងឯងចាញ់លក់150បន្តិចទៀត3ផ្ទាំងដាក់ជុំវិញអញ្ចឹងនៅពេលដែលគេមាន virtual fitness center ឬក៏ virtual fitness equipment ដែលវាជា AI technology ណាគឺយើងអត់មានចាំបាច់នៅជាមួយគ្នាទេខ្លៅខ្ញុំពុទ្ធិពលណាអាចហាត់ប្រានមើលគ្នាឃើញហើយនិយាយគ្នាទៅវិញទៅមកបានពីព្រោះវាជាហ្វ្រេកង់3ផ្ទាំងដែលសពថ្ងៃប្រហែលជាក្រោម200ប៉ុន្តែវាអត់តាន់ច្បាស់បន្តិចទៀតដាក់ទៅច្បាស់ចាស់ដោយសារ 5G ហើយយើងហាត់ជាមួយគ្នាបានណាបន្តមកទៀតខ្ញុំចង់កាត់អាវខ្មែរណាខ្ញុំអត់ចាំបាច់លើកទូរស័ព្ទទៅប្រាប់បងប្អូននៅស្រុកខ្មែរថាមើលមើលបងឯងជួយកាត់អាវឲ្យបងមួយឥឡូវកបងប៉ណ្ណេះលេខប៉ណ្ណេះក្លៀកលេខប៉ណ្ណេះខ្លួនលេខប៉ណ្ណេះអត់ចាំបាច់ទេឈរនៅមុខអាហ្វ្រេកង់ហ្នឹងអាហ្វ្រេកង់ហ្នឹងវាថត multi photographic ហើយបញ្ជូនទៅឲ្យជាងនៅស្រុកខ្មែរជាងនៅស្រុកខ្មែរទទួលបានមកដឹងថាកប្រមាណក្លៀកប្រមាណសម្រងប្រមាណកាត់ហើយផ្ញើតាម Federal Express sooner អា DHL អីហ្នឹងនឹង cheaper លើកលែងតែស្រុកខ្មែរក្រសួងប្រៃសណីមិនព្រមបញ្ចុះថ្លៃតែមកាត់អត់ចេះខុសទេមិនបានកាត់អត់ចេះខុសពីព្រោះវាជា electronic measurement វាជាការវាស់តាមបែប electronic ដែលប្រើ CAT technologyអត់ចេះវាស់ខុសទេហើយចង់រើសកណាត់គាត់តែបងប្អូនកាន់ smartphone ទៅប្រចាំងកណាត់ទៅហ្នឹងពណ៌នេះស្រឡាញ់ដាក់ឲ្យចិត្តបន្តិចមើលរូបច្បាស់ចេះអាចដឹងបានថារូបហ្នឹងត្រឹមត្រូវឯអត់អញ្ចឹងរើសកណាត់នៅស្រុកខ្មែរអង្គុយនៅស្រុកអាមេរិកជាងនៅស្រុកខ្មែរកាត់អាវឲ្យស្រុកអាមេរិកអត់ចាំបាច់អ្នកអាមេរិកផ្ញើរង្វាស់ទៅទេគឺឈរពីមុខពំវិលខ្លួនហើយកុំព្យូទ័រវាប្រាប់ថា complete your measurement ណាចប់ complete ឃើញទេបន្តិចទៀតទៅដាំសក់ក្បាលហ្នឹងគេអត់ប្រើមនុស្សដាំទេគេប្រើ robot ឲ្យដាំគ្រាន់តែអាការដាំសក់ក្បាលហ្នឹងវានៅដាំ3 4 5សាបងប្អូនដឹងទេដាំសក់ណាប៉ន្តែខ្ញុំមិនដាំទេបងប្អូនខ្លះ
្លាច់សុយណាមិនបានខ្លាចសុយព្រោះកើតមកតពេកអញ្ចឹងស្អាតហើយ I love the way I look so I don't need to grow hair ប៉ិនចំពោះអ្នក grow hair បន្តិចទៀតទៅគេអត់ចាំបាច់យកដុកទ័រមកវះហើយគេដាំទេហើយការដាំសក់ក៏វាបាត់ឈឺដែរណាវាអត់ឈឺទេសប្ងាយដាំសក់ឈឺណាបងប្អូនណាហើយត្រូវដាំម្សាហើយម្សាទៀតដាំជា3សាអី4សាអីបានពេញក្តារល្អពួកដាំដំបងយើងនៅឃើញដូចយើងសន្ទូងទៀតណាបន្តិចទៀតការដាំសក់ហ្នឹងអត់អីទេណាដូច denture ថ្មិញដែលពាក់ហ្នឹងបន្តិចទៀត it's a laser laser ហើយវាតាមមួយម៉ោងអីគេធ្វើថ្មិញឲ្យយើងពាក់បានណាណាហើយបន្តិចទៀតវ៉ែនតាណាសប្ដថ្ងៃវាយើងប្រើ multi focus transitional lens អីបន្តិចទៀតក៏វាទៅជា HD ជាកញ្ចក់ HD ដែលនៅកញ្ចក់ HD នេះមានតនិចតូចមួយសម្រាប់យើងធ្វើ adjustment ខ្លួនឯងបានអញ្ចឹងការប្រើវ៉ែនតាអីក៏ចម្រើនជាងមុនសរុបមកអ្វីដែលជាសក្តីចម្រើនជាងមុននេះសូមកុំចាត់ទុកថាចម្រើនជាងមុនដើម្បីស្រួលអាការស្រួលគឺស្រួលហើយប៉ុន្តែសូមឲ្យចាត់ទុកថាសក្តីចម្រើននឹងគឺជាចំណេះផងប្រជាជន8000លានអ្នកនៅលើโลกនេះប្រជាជនណាមនុស្សណាដែលគិតថាសក្តីចម្រើននៃវិទ្យាសាស្ត្រគឺជាសក្តីសុខស្រួលអានោះខ្ញុំគេស្ដាប់ខ្ញុំឲ្យតន់ណាមនុស្សណាដែលគិតថាភាពសុខស្រួលដែលផ្ដល់ឲ្យដោយវិទ្យាសាស្ត្រគិតត្រឹមតែសុខស្រួលបងប្អូននឹងខ្លាយទៅជាខ្ញុំគេហើយមនុស្ស8000លានអ្នកនៅក្នុងโลกនេះអ្នកណាដែលគិតតែសុខស្រួលទៅលើបច្ចេកវិទ្យាខ្លាយទៅជាខ្ញុំគេមិនមែនលំបាកទេណាខ្ញុំគេស្រួលមានខ្ញុំគេខ្លះស្រួលខ្ញុំគេខ្លះលំបាកប៉ុន្តែបងប្អូនណាដែលគិតថាបច្ចេកវិទ្យាគ្រាន់តែឲ្យស្រួលហើយមានសក្តីប៉ងប្រាថ្នាថាអញឲ្យតែបានមកអានស្រួលដូចសប្ដថ្ងៃអញ្ចឹងកាលណាមាន iPhone ចេញថ្មីបងប្អូនទិញយកមកបង្ហាញគ្នាអញចំណាយ1000ចំណាយ2000ចំណាយ3000ទិញទូរស័ព្ទអានោះមានន័យថាគ្រាន់តែមានការប៉ងប្រាថ្នាដើម្បីការសុខស្រួលមិនព្រមឲ្យចេះហើយមនុស្ស8000លាននាក់នៅក្នុងពិភពលោកនេះច្បាស់ជា 90% រស់នៅដោយសក្តីប៉ងប្រាថ្នាឬក៏ 70% រស់នៅដោយសក្តីប៉ងប្រាថ្នាអញ្ចឹងមានតែមនុស្ស 30% ទេដែលគង់ត្រូលវាសនារបស់មនុស្សមរៈទាំងអស់ហ្នឹងមានតែ 30% ដែលគង់ត្រូលចំណេញហើយនៅក្នុងនោះមានតែមនុស្ស 1% ទេដែលคล้ายទៅជាម្ចាស់នៃជោគវាសនាមនុស្សហ្នឹងអញ្ចឹងបើចេមសុកនិយាយអញ្ចឹងហើយអស់សង្ឃឹមហើយមែនទេកុំអស់សង្ឃឹមទាំងខ្ញុំទាំងគេភ្លឺដូចតែគ្នាប៉ុន្តែអ្វីដែលខ្ញុំលើកមកនិយាយគឺឲ្យយើងឈប់ភ្លឺស្ដាយណាស់ដែលខ្ញុំចេះនឹកឃើញនៅពេលខ្ញុំអាយុ60ជាងនេះវាចង់ហួសពេលទៅហើយខ្ញុំនៅសល់តែបន្តិចទៀតទេ
អញ្ចឹងអ្វីដែលខ្ញុំនិយាយចង់ឲ្យក្មេងនឹងឆាប់ឆ្លាតឡើងកុំឆ្លាតទៅចោលកុំឆ្លាតចង់ស្រីតឯងកុំឆ្លាតលបែងកុំឆ្លាតផឹកស្រាកុំឆ្លាតជក់ម៉ាឲ្យឆ្លាតផ្នែកខាងការចេះដឹងចម្រើនអ្វីដែលខ្ញុំនិយាយប្រាប់នេះខ្ញុំហួសអាយុដែរ life expectancy របស់ខ្មែរខ្មែរយើងប្រហែលតែ67 70ងាប់ហ៎ណាណាអ្នកណាលើសហ្នឹងចាត់ទុកថាអាយុវែងខ្ញុំទៅតែយល់នៅពេលដែលខ្ញុំជាង5បើខ្ញុំចេះដឹងដូចកូនក្មួយអាយុ21 22 23 24 25ម្លេះមិនដឹងថាខ្ញុំចម្រើនប៉ុណ្ណាទេណាណាដូច្នេះហើយកុំពាក្យខ្មែរគេថាពុតគ្រូកុំត្រាប់នៅពេលដែលខ្ញុំនិយាយអំពីសេចក្តីចម្រើនកុំសួរខ្ញុំថាហើយរៀនបានមហាបញ្ញាបត្រប្រមាណសិលឹកហើយកុំសួរវាមិនមែនរឿងដែលបងប្អូនកូនក្មួយឆ្លោះបញ្ចាំងមហាបញ្ញាបត្រមួយខ្ញុំទេវាជារឿងដែលបងប្អូនត្រូវធ្វើឲ្យគ្រាន់បើជាងខ្ញុំប៉ុន្តែខ្មែរយើងមនុស្សច្រើនណាស់នៅក្នុងពិភពលោកទាំង 8,000 នាក់ហ្នឹងមនុស្សភាគច្រើនគេបដៅឲ្យផ្ទុញផ្ទាល់ឲ្យឌឺដងមើលហ្អែងនិយាយរឿងមានហ្អែងមានប៉ុណ្ណាអញតែញឡាន300,000ស្រុកខ្មែរអីចឹងលាក់នឹងលាក់លោកអ្នកសុំចាំបន្តិចទៀតសុំចាំបន្តិចសំទោសលោកអ្នកឃើញភ្ញៀវចាល់ទៅទៅដោះស្រាយឲ្យបន្តិចខ្ញុំក៏មិនទំនេរទេប៉ុន្តែខ្ញុំនឹកឃើញតែខ្ញុំធ្វើ live show ខ្ញុំមានសេចក្តីប្រាថ្នាប៉ុន្តែសេចក្តីប្រាថ្នានេះវាមិនមែនប្រយោជន៍ខ្ញុំប្រយោជន៍លោកអ្នកកូនក្មួយទាំងអស់ទេវាប្រយោជន៍ដល់ខ្ញុំដែរខ្ញុំសំលៀងបញ្ញារបស់ខ្ញុំសំលៀងការចេះដឹងរបស់ខ្ញុំដូចខ្ញុំមានផ្លែកបិតមួយដែលចេះតែសំលៀងដើម្បីសំលៀងបានវាតលតែបង្កើត live show ណាណាដើម្បីសំលៀងបានវាតលបង្កើត live show live show គឺជាថ្មសំលៀងកបិតមួយដើម្បីសំលៀងបានវាគាត់ទៅសរសេរក្នុង Facebook អាហ្នឹងជាថ្មសំលៀងកបិតដែលជាប្រយោជន៍ដល់ខ្ញុំហើយក៏ជាប្រយោជន៍ណាណាតាងទុយកុំគិតអញ្ចឹងបិទមាត់ហើយតាំងចិត្តថានៅជុំវិញអាត្មាអញសិតតែចំណេះដូចឧទាហរណ៍គីមករាក្មួយឯងថាអរគុណសន្តិភាពល្អណាស់ក្មួយល្អណាស់អរគុណសន្តិភាពនេះគឺជាពាក្យស្លោកមួយល្អប៉ុន្តែឲ្យយល់ខ្លឹមសារពាក្យថាអរគុណសន្តិភាពណាដឹងសម្ដេចហ៊ុនសែនគាត់នឿយប៉ុណ្ណាទេណាគាត់នឿយប៉ុណ្ណាសំទោសទៀតអ
this side, so we take care of it. បាទលោកអ្នកដូច្នេះពាក្យថាគីមករាក្មួយអរគុណសន្តិភាពល្អណាស់ប៉ុន្តែត្រូវយល់ថាសម្ដេចហ៊ុនសែនលោកលំបាកប៉ុណ្ណាណាសប្ដថ្ងៃនេះណាលោករែកផងលោកពុនផងលោកចៅផងលោកអ៊ំផងលោករុញផងលោកទឹមផងលោកដឹកផងបើយើងអរគុណសន្តិភាពសំខាន់ជាងគេធ្វើឲ្យខ្លួនចម្រើនសូមកុំច្រឡំថាសន្តិភាពជាម្លប់ឈើសូមកុំច្រឡំថាសន្តិភាពគឺជាដំបូលម្ដាច់ហ៊ុនសែនលោកសង្ឃសូមបីតែអរគុណសន្តិភាពដោយគិតថាជាដំបូលដែលសម្ដេចហ៊ុនសែនលោកសាងសង់ឲ្យចុះបើអស់ពីលោកទៅក្បឿងដៃអណែងឬក៏សង្កសីឬក៏ស្បូវឬក៏ស្លឹកនឹងវាពុកវាផុយហេយើងអត់ជួសជុលវាណាតើអរគុណសន្តិភាពនឹងសំទេអញ្ចឹងយើងអរគុណសន្តិភាពនៅពេលយើងខំប្រឹងកសាងខ្លួនយើងកុំជក់ម៉ាហើយយើងស្រែកថាអរគុណសន្តិភាពណាអត់បន្តមកទៀតណាត់គ្នាផឹកអត់ឈប់ផឹកខ្លះទៅប៉ុន្តែហោផងកុំឲ្យផឹករហូតដល់វាយពន់កូនអរគុណសន្តិភាពស្រាគឺជាគ្រឿងភេសជ្ជៈផឹកដើម្បីឆ្ងាញ់បាយស្វឹងម្ដងម្កាលកុំឲ្យអរគុណសន្តិភាពរហូតទៅដល់ក្រុមហ៊ុនស្រាបាយខ្លាយទៅជាមហាសេដ្ឋីហើយខ្លួនវាយប្រពន្ធលបូតលលូតកូនកុំកុំអរគុណសន្តិភាពទៅជាប្រមាថកុំអរគុណសន្តិភាពទៅជាមនុស្សញៀនគ្រឿងញៀនកុំអរគុណសន្តិភាពឲ្យឲ្យកាស៊ីណូចំណាញ់លុយទាំងបាច់ទាំងបាច់ឲ្យខ្លួនឯងជាប់បំណុលណាកុំអរគុណសន្តិភាពពេលលក់ដីបានហើយចាយអស់អាលីងហើយកូនចៅនាំគ្នាប្របួលចាយអត់រៀនអត់សូត្រកុំអរគុណសន្តិភាពណាដែលប្រើប្រាស់របស់សម្បូរបែបហើយទីបំផុតអត់អាចនឹងធ្វើឲ្យខ្លួនចម្រើនសម្ដេចហ៊ុនសែនខំប្រឹងកសាងសន្តិភាពឲ្យសម្រាប់ចម្រើនអញ្ចឹងយើងអ៊ីអ៊ីគីមករាអរគុណសន្តិភាពមិនមែនគ្រាន់តែជាប្របោមាត់ទេគឺអរគុណសន្តិភាពដោយដួងចិត្តយល់ដឹងថាត្រូវកសាងខ្ញុំម៉ែខ្ញុំឪខ្ញុំជាអ្នកក្រីក្រហើយមានចំណេះដឹងទៀតទៀតសប្ដថ្ងៃគាត់ស្លាប់បាត់អស់ហើយតែខ្ញុំអរគុណម៉ែឪខ្ញុំដោយអរគុណសន្តិភាពចឹងឲ្យតែខ្ញុំអរគុណម៉ែឪខ្ញុំខ្ញុំនឹកពាក្យម្ដាយខ្ញុំឪពុកខ្ញុំគាត់ប្រដៅយ៉ាងម៉េចហើយខ្ញុំយកពាក្យប្រដៅរបស់ម៉ែឪខ្ញុំនឹងមកកែច្នៃដើម្បីអរគុណម៉ែឪខ្ញុំអញ្ចឹងអរគុណសន្តិភាពមិនមែនថាអរគុណសម្ដេចហ៊ុនសែនដោយបង្កើតសន្តិភាពបានហើយគ្រាន់តែអរគុណហើយជក់ម៉ាផឹកស្រែឡេឡូបើកបុកទូងផ្លូវណាកាប់ប្រពន្ធវាយកូនណា
ចូលបនលបែងជំពាក់ប្រាក់គេលក់ទ្រព្យសម្បត្តិម៉ែឪហិនហោចអស់ទីបំផុតនៅសល់លកោស្លីបមិនមែនអគុណសន្តិភាពរបៀបហ្នឹងទេសម្ដេចហ៊ុនសែនគាត់អត់មានចង់កសាងសន្តិភាពឲ្យយើងអញ្ចឹងទេណាអានោះសុំប៉ុណ្ណឹងហើយបើសិនណាជាសម្ដេចលោកលឺសូខ្ញុំនិយាយហើយលោកថាខ្ញុំនិយាយខុសអានឹងខ្ញុំសុកចិត្តឲ្យលោកធាក់គឺរួមទាំងកូនចៅលោកទាំងអស់សន្តិភាពគឺជាអំណោយផលដែលត្រូវតែរចនាអញ្ចឹងយើងវិលមកវិញ 5G ប្រព័ន្ធទូរគមនាគមន៍នេះវាមកដល់កម្មចិន្តាយើងណាអញ្ចឹងយើងគួរណាស់យកឱកាសនេះឲ្យបានជាប្រយោជន៍ដោយខ្ញុំនិយាយអញ្ចឹងប្រើកាមេរ៉ាមិនមែនសម្រាប់តែថតទេបន្តិចទៀតទៅអ្នកមានកាមេរ៉ាបង្កើតជាសហគមន៍អ្នកមានកាមេរ៉ាសុវត្ថិភាពចៅកោះផ្ទះចុងភូមិយើងដឹងដល់ដើមភូមិយល់ទេហើយចុះបើយើងផ្ញើរូបជនសង្ស័យហ្នឹងទៅដល់ប៉ូលីសហើយប៉ូលីសអត់ធ្វើការប៉ូលីសគាត់ថាថ្ងៃហ្នឹងថ្ងៃគាត់ឈប់តែប្តឹងគាត់ណាហើយលោកចៅកោះផ្ទះខ្ញុំហ្មងម៉ោងមុននេះឧទាហរណ៍ថាមានប៉ូលីសកថាថ្ងៃនេះខ្ញុំឈប់បងចាំស្អែកទេចាំខ្ញុំទៅមើលឲ្យអានោះយើងបញ្ជូនទៅឲ្យការិយាល័យសម្ដេចហ៊ុនសែនសម្ដេចហ៊ុនសែនបកក្អែលប៉ូលីសហ្នឹងឬក៏សម្ដេចហ៊ុនសែនអាចយកផោះតាងហ្នឹងទៅអធិការដ្ឋានប៉ូលីសហ្នឹងសួរថាម៉េចបានប៉ូលីសហ្នឹងវាឈប់តណាល់គ្នាអត់មានអាណាធិការអញ្ចឹងអានឹងឲ្យជួយសម្ដេចហ៊ុនសែនអានឹងឲ្យជួយរាជការណាណាខ្ញុំមិនចង់លូកមាត់លូកករឿងបាក់អាគារបាក់អីទេខ្ញុំមិនលូកមាត់លូកកទេណាប៉ុន្តែក្រោយពីបាក់អាគារនៅកែបហើយមិនភ្លើងឆេះនៅពេញអស់ផ្ទះប្រមាណខ្នងណារបស់អននេះសិតតែខ្ញុំលើកមកនិយាយឲ្យប៉ុន្តែទាំងរាជការទាំងបងប្អូនខ្លះយល់ថាខ្ញុំអកតេចេះតែបន្ទោសអីចឹងខ្ញុំអត់បន្ទោសទេណាអេម្សិលមិញហ្នឹងក្រោយពីបាក់អាគារនៅកែបហើយមិនឆេះផ្ទះនៅភ្នំពេញរបស់អស់នោះណាជាកញ្ចក់ឆ្លុះឲ្យយើងកសាងខ្លួនយល់ទេបងប្អូនរបស់ហ្នឹងមិនមែនជារឿងដែលកើតឡើងសម្រាប់យើងបន្ទោសទេគឺយើងឆ្លោះកញ្ចក់ហើយបើឆ្លោះហើយមើលមិនដឹងថាយើងមានបញ្ហាយើងបន្តឆ្លោះតទៅទៀតយល់ខ្ញុំនិយាយបងប្អូនយល់ទេអញ្ចឹងនៅពេលដែលមានប្រព័ន្ធ 5G ណាណាវាជួយរាជការដើម្បីធ្វើឲ្យរាជការនឹងទទួលព័ត៌មានពិតសប្តាហ៍យើងមាន Facebook អីយើងសរសេរអ្នកដែលមិនចូលចិត្តរាជការក៏មូលបង្កាច់ទៅអ្នកដែលចូលចិត្តរាជការក៏ការពារទៅបន្តិចទៀតប្រព័ន្ធ 5G ធ្វើឲ្យយើងនឹងមានតម្លាភាពឡើងណា
អញ្ចឹងណាប្រព័ន្ធ 5G ហ្នឹងវាជួយយើងនៅពេលដែលមានប្រព័ន្ធ 5G លោកអ្នកកូនក្មួយបងប្អូនប្រិយមិត្តនឹងនាំគ្នាបង្កើត virtual community virtual community គេហៅថាសហគមន៍នៃអ្នកប្រើអ៊ីនធឺណិតសូមកុំឲ្យការប្រើ 5G នឹងคล้ายទៅជាភួយដណ្ដប់ឲ្យយើងល្ងង់សូមឲ្យការប្រើ 5G នឹងធ្វើឲ្យយើងមានបញ្ញាឡើងណាមានចំណេះឡើងមានការកើនឡើងហ្នឹងហ្នឹងជាចំណុចដែលខ្ញុំបាទចង់និយាយហ្នឹងពីព្រោះរបស់អស់ហ្នឹងឥឡូវសូមបញ្ចប់រឿង 5G បាទខ្ញុំចង់ជម្រាបបងប្អូនបន្តិចពីវិវាទកម្មខ្ញុំចង់ជម្រាបបងប្អូនបន្តិចពីវិវាទកម្មចំនួនតោះតែងគ្នារវាងអ៊ីរ៉ង់ហើយនិងអាមេរិកប្រសិនបើវាមានវិបត្តិសង្គ្រាមច្បាំងរាំងជលគ្នារវាងអ៊ីរ៉ង់និងអាមេរិកចរាចរដឹកជញ្ជូនប្រេងឆៅពីសមុទ្រប៉ឺស៊ីននឹងមានការរអាក់រអួលហើយបើមានការរអាក់រអួលប្រេងឆៅនឹងឡើងថ្លៃកាលណាមានប្រេងឆៅឡើងថ្លៃវាជះឥទ្ធិពលទៅលើធម្មពលដែលយកទៅប្រើប្រាស់ក្នុងប្រទេសឧស្សាហកម្មជាពិសេសអាស៊ីប៉ាស៊ីហ្វិកប្រទេសឧស្សាហកម្មនៅអាស៊ីប៉ាស៊ីហ្វិកគេយកចិត្តទុកដាក់រឿងហ្នឹងណាណាខ្ញុំក៏សប្បាយចិត្តដោយឃើញសាធារណជនសាធារណរដ្ឋចិនប្រជាមានិតចេញមុខធ្វើការទូតអ្វីដែលខ្ញុំមិនទាន់ដឹងគឺសកម្មភាពការទូតរបស់ចិនមានប្រសិទ្ធភាពឬទេតែខ្ញុំសប្បាយចិត្តណាស់ចិនចេញមុខផ្សះផ្សាអីជាមួយអ៊ីរ៉ង់អាមេរិកអីណាពីព្រោះអីពីព្រោះបើវាមានចម្បាំងរាំងជលសេដ្ឋកិច្ចចិនក៏ប៉ះពាល់សេដ្ឋកិច្ចជប៉ុនកូរ៉េខាងត្បូងតៃវ៉ាន់ហុងកុងរួមទាំងប្រទេសកម្ពុជាយើងសិតតប៉ះពាល់អញ្ចឹងវិវាទកម្មរវាងអ៊ីរ៉ង់ហើយនិងអាមេរិកហ្នឹងវាជារឿងដែលមានបារម្ភសំពាវនាវដល់បងប្អូនខ្លះដែលចង់ឃើញគេច្បាំងគ្នាហ្នឹងកុំចង់ឃើញគេច្បាំងគ្នាយើងជាខ្មែរនេះណាស្រួយដូចអំបុកអញ្ចឹងយើងមានសន្តិភាពហើយប៉ុន្តែបើវាមានភ្លើងសង្គ្រាមណាមួយនៅក្នុងតំបន់ហ៊ានវាយគ្នានៅប៉ឺស៊ីនកោះបើដោះស្រាយមិនទាន់យើងខូចខាតសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិក
ហ៊ានឈ្លោះគ្នានៅច្រកម៉ាឡាកាឬសមុទ្រចិនខាងត្បូងកម្ពុជារងគ្រោះប្រទេសដទៃដទៃក៏រងគ្រោះអញ្ចឹងផុយស្រួយណាស់កូនក្មួយកុំទម្លាប់ចង់ឃើញគេវាយគ្នាណាហើយខ្ញុំជំរាបតាមត្រង់ជាមួយមហាអំណាចនេះមុនមហាអំណាចវាចាញ់ណាអ្នកដែលវាយវានឹងរងគ្រោះច្រើនជាងវាសំបីតែសម័យមុន40ឆ្លាយឆ្នាំមុន45ឆ្នាំមុនអាមេរិកកាំងច្បាំងនៅវៀតណាមចំពោះខ្សែភ្នែកប្រជាជនវៀតណាមយើងថាអាមេរិកកាំងចាញ់សង្គ្រាមប៉ុន្តែយួនងាប់អស់រាប់លានអ្នកណាចិនអាមេរិកកាំងងាប់តែជាង 50,000 ទេអាមេរិកជាមួយមហាអំណាចណាវាតល់តែមហាអំណាចហ្នឹងអាលាយផុតពីផែនដីតែទោះបីវាវាយចាញ់ក៏ដោយវាដកដោយក៏អ្នកដែលច្បាំងជាមួយវានឹងងាប់អស់រាប់លានបងប្អូនដឹងទេអេរ៉ាក់ងាប់អស់ប្រមាណប៉ុន្តែជានយោបាយមហាអំណាចគេសក់ចិត្តយកបុលដូសណាយកអាត្រាក់ទ័រមានប៉ែលធំធំគេរុញកប់គ្រាន់តែវាយឲ្យពួកអេរ៉ាគីចាញ់ពីកូវីដហ្នឹងណាខ្មោចរាប់ម៉ឺនគេបាញ់ស្លាប់ហើយគេអត់ឲ្យអ៊ីរ៉ាក់ហ្នឹងអូសយកខ្មោចបានគេកប់នៅវាលខ្សាច់ហ្នឹងណាខ្ញុំមិនចង់និយាយថាគេបាញ់ថ្នាំឲ្យឆាប់អាលីយទៀតណាពីព្រោះមហាអំណាចកាលណាគេច្បាំងងាប់មនុស្សច្រើនណាហើយនៅពេលដែលមនុស្សងាប់ច្រើនគេអត់ចង់ឲ្យយើងរាប់ខ្មោចទេឥឡូវបងប្អូនសួរមើលមានអ្នកណាដឹងថាអាមេរិកកាំងវាយជាមួយរបបសាដាមហ៊ូសេនណាអ៊ីរ៉ាក់គីងាប់អស់ប៉ុន្មានទេបើស្មានអានឹងដឹងប៉ុន្តែឲ្យឃើញខ្មោចពួកតាហានអ៊ីរ៉ាក់មិនសូវឃើញទេចុះមិនបានមិនសូវឃើញវាកាំងវាយដល់ណាកប់ដល់ហ្នឹងវាជាមហាអំណាចលោកសេរីគ្មានរឿងវាត្រូវទុកសាកសពទេយល់ទេហើយថ្ងៃក្រោយបើចិនវាយប្រទេសណាក៏អញ្ចឹងដែរវាយដល់ណាគោលការណ៍របស់មហាអំណាចនិងអំណាចគឺមិនឲ្យបច្ចមិត្តនឹងយកសាកសពទៅវិញទេគេអត់វាយដោយសង្គ្រាមលោកលើកទី2ទេបងប្អូនតែច្បាំងដល់ណាគេបំផ្លាញសាកសពដល់ហ្នឹងអាមេរិកកាំងច្បាំងពី65មក75នៅវៀតណាមចោលសាកសពថ្ងៃក្រោយអត់មានទេរុស្ស៊ីក៏អញ្ចឹងដែរច្បាំងកន្លែងណាអឺរ៉ុបច្បាំងកន្លែងណាក៏គេអត់ទុកសាកសពដែរអានេះខ្ញុំប្រាប់ការសម្ងាត់ឲ្យដឹងអញ្ចឹងកុំចង់ឃើញគេច្បាំងគ្នាកុំចង់ឃើញគេច្បាំងគ្នាបន់ឲ្យពិភពលោកនេះកុំឲ្យទាស់គ្នាយូរណាកុំឲ្យទាស់គ្នាយូរអញ្ចឹងហើយបានជាចិនប្រជាមានិតនឹងចាប់ផ្ដើមហក់ចូលមកធ្វើការទូតភ្លាមថ្ងៃនេះនៅក្នុងកសែត The South China Morning Post គេចាប់ផ្ដើមបង្ហាញអំពីចិនធ្វើសកម្មភាពការទូតហើយរឿងមួយដែលខ្ញុំចង់ជំរាបហើយចង់ជំរាបផងបងប្អូនចាមដែលស្ដាប់ក្នុង Live Show ខ្ញុំកុំប្រកាន់ខ្ញុំសូមអភ័យទោសខ្ញុំនិយាយប្រាប់ឲ្យដឹងពិភពលោកវាមានទំនាស់អរិយធម៌រវាង
អ៊ីស្លាមហើយនឹងលោកសេរីគឺទាស់គ្នាអត់ជាទេអ៊ីស្លាមគោលដៅគឺបំផ្លាញសង្គមពុកអលួយសង្គមពុលសង្គមដែលអត់គោរពព្រះគឺសង្គមលោកសេរីនឹងឯងហើយលោកសេរីនឹងអត់និយាយថាឆ្លោះជាមួយអ៊ីស្លាមទេប៉ុន្តែដឹងច្បាស់ថាមិនអោយដាច់ខាតមិនអោយរួបរวมគ្នាបានទេពីព្រោះតែពេលណាពួកម៉ូស្លីមនឹងរួបរวมគ្នាគឺលោកសេរីនឹងអាលីយនេះគឺជាលក្ខខណ្ឌនៃពិភពលោកខ្ញុំនិយាយនេះបងប្អូនចាមខ្មែរអ៊ីស្លាមអីកុំប្រកាន់ខ្ញុំនិយាយការពិតជំរាបណាពិភពលោកនេះគេឆ្លោះគ្នាអរិយធម៌ហើយបងប្អូនណាចង់កាន់ជើងខាងណាក៏កាន់ជើងទៅខ្ញុំមិនដឹងទេណាប៉ុន្តែខ្ញុំចង់និយាយថាគេឆ្លោះគ្នាជាអរិយធម៌វាជាសង្គ្រាមអរិយធម៌តែជាសង្គ្រាមដែលគេមិនប្រកាសណាជាសង្គ្រាមដែលគេមិនប្រកាសអញ្ចឹងហើយមានការព្រួយបារម្ភណាបាទខ្ញុំសុំជូនប៉ុណ្ណឹងណាខ្ញុំសុំជូនប៉ុណ្ណឹងហើយខ្ញុំជំរាបលាហើយដូចខ្ញុំនិយាយអញ្ចឹងថារឿងនយោបាយកម្ពុជាខ្ញុំមិនលូកមាត់ទៀតទេប្រទេសកម្ពុជាឃើញថាសុខសានហើយណារីឯរឿងស្អីស្អីតាក់ទងនឹងប្រជាធិបតេយ្យអីទុកឲ្យអ្នកដែលតវ៉ានឹងតវ៉ាចុះអ្វីដែលខ្ញុំចង់ឃើញគឺកម្ពុជាមានសន្តិភាពហើយសន្តិភាពហ្នឹងវារកម្មរកោសមិនខានទេប៉ុន្តែឈានទៅដល់ការកសាងខ្លួនអ្វីដែលខ្ញុំព្រួយបារម្ភគឺសេដ្ឋកិច្ចខ្ញុំអត់ព្រួយបារម្ភរឿងនយោបាយទេខ្ញុំព្រួយបារម្ភរឿងសេដ្ឋកិច្ចហើយខ្ញុំនៅតែបន្តណានៅតែបន្តឡូប៊ីរដ្ឋាភិបាលសម្ដេចហ៊ុនសែនលើការកែតម្រង់ស៊ីជម្រៅប្រសិទ្ធភាពសំថែមពាក្យមួយម៉ាត់ទៀតកែតម្រង់ស៊ីជម្រៅប្រសិទ្ធភាពខ្ញុំដឹងណារាជការសប្ងាយសម្ដេចហ៊ុនសែនខំប្រឹងធ្វើណាប៉ិនដាក់20ទៅដើរ2លំបាកណាស់ហើយបើឋានៈត្រឹមសម្ដេចហ៊ុនសែនដាក់20ទៅដើរ2ជួនកាលដាក់20ទៅដើរតែ1ទេគ្មានគ្រូបាអាចារ្យណាអាចកែតម្រង់ប្រទេសកម្ពុជាបានទេដូច្នេះតន់ហ៊ុនសែននៅរស់នៅមានកម្លាំងខ្ញុំរំពឹងលើសម្ដេចហ៊ុនសែនហ្នឹងគឺចង់ជេរខ្ញុំចង់ថាអីខ្ញុំក៏ខ្ញុំសុកចិត្តដែរមិនមែនសម្ដេចហ៊ុនសែនមិនកែតម្រង់ទេសម្ដេចហ៊ុនសែនកែតម្រង់រាល់តែថ្ងៃហ្នឹងប៉ុន្តែគ្រាន់ថាដាក់20ទៅជួនកាលបានជោគជ័យ1ដាក់20ទៅបានជោគជ័យ2អាចជោគជ័យក្នុងការកែតម្រង់ហ្នឹងវាយឺតហើយបើសម្ដេចហ៊ុនសែននឹងធ្វើមិនបានគ្មានអ្នកណាធ្វើបានទេមែននិយាយការពារលោកហ៊ុនសែនទេ
បាទហ៊ុនសែនកែមិនបានទេគ្មានអ្នកណាកែបានទេកុំសើពេកពីព្រោះខ្មែរសម្បូរមនុស្សអត់កែណាស់បានទេខ្មែរសម្បូរមនុស្សអត់កែមនុស្សអត់ចង់កែទេណាអញ្ចឹងខ្ញុំបាទសូមអរគុណប៉ុណ្ណឹងសូមជម្រាបលាសូមជូនពរសូមឲ្យលោកអ្នកសុខសុស្ដីនៅក្នុងឆ្នាំថ្មីខ្ញុំទៅធ្វើការបើមិនអញ្ចឹងនេះច ਵਾਈ ដេញអត់ជម្រាបលា